បាទអញ្ចឹងថ្ងៃនេះរៀងខុសផ្លាយធម្មតាបន្តិចដោយសារអត់បានយកមិចមកនឹងខ្ញុំថាបងប្អូនបាននឹងទស្សនាការ live ឥឡូវខ្ញុំចូលមើលបន្តិចតើឮអត់បាទបាទអញ្ចឹងបងប្អូនណាដែលបានជាវបានទូរស័ព្ទនៅហាងមិនតិចកុំភ្លេចបាទដាក់លេខទូរស័ព្ទទីតាំងហើយនឹងបាទអាស័យដ្ឋានដើម្បីទទួលបានតម្លៃពិសេសជូនបាទឮអត់បងឮអត់លឺអូខេលឺហើយអញ្ចឹងអាមិចនេះលឺទេអត់ភ្លេចយកមិចមកសួស្តីបងបាទសួស្តីបងប្អូនតើការដឹកថ្លៃថ្ងៃនេះគឺមានច្រើនសេរីច្រើនម៉ូដែលសង្ឃឹមថាបងប្អូននឹងជួយជីវបន្ថែមខ្ញុំមកមកបាទលឺហើយបាទលឺអូយដល់កោថ្ងៃនេះធ្វើប្រហែសបន្តិចតោះអញ្ចឹងយើងចាប់ដើមចូលសៀកហើយបាទបងណាត្រូវការប្រភេទ smartphone ស្រីណាមួយភ្លេចកុំភ្លេចជួយសៀកហើយបាទចូលសៀកហើយអញ្ចឹងសង្ឃឹមថាបងប្អូនចូលសៀកបាទសួស្តីអាធូក៏មានដែរបាទអាធូក៏មានដែរអញ្ចឹងចាប់ដើមហើយរឹតបិទទ្វារបាត់អីអស់សិនជិះហើយទៅបងហោះនេះបាទអូខេហើយខ្ញុំមើល Wi-Fi ទៅវាថាអ៊ីនធឺណិតបាត់លើបាត់វាកន្លែងបាទតោះតើឲ្យបងអញ្ចឹងថ្ងៃនេះគឺអត់មានអីថ្មីទេបាទគ្រាន់តែថាប្រម៉ូសិនបាទពីម៉ៃបន្តិចហើយក៏ជាតម្លៃពិសេសដែរបាទសាមមួយហើយដល់ 5G ក៏មានដែរឥឡូវដោយសារយប់ទៅហើយម៉ោង10ទៅហើយខ្ញុំមិនដឹងយកជាក់ទេជាក់បាទអញ្ចឹងខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទេមានតែចាប់ដើមតែម្ដងបាទថ្ងៃមិញ G1 បងអត់ទឹកឲ្យខ្ញុំមិនទឹកឲ្យបងថាគេយកបាទ G មកអីបងបងយើងប្អូនអត់អត់អីទេបងណាអធិស្ឋានមានទៀតមិនបារម្ភ G មកឲ្យដាក់លេខបានមើល2-3ថ្ងៃហើយ M8 Plus ក៏មាន M9 Plus ក៏មានដែរឥឡូវថ្ងៃនេះមានដល់50សេរីនឹងខ្ញុំតាមបងប្អូនកុំភ្លេចជួយតាមដាននិងជួយទស្សនាទាំងអស់គ្នាហើយខ្ញុំបានបាទម្ចាស់ហាងតัวសូមបាទអរទាវញាវបងប្អូនឆ្លាក់លេងនេះបាទបាទសូមឲ្យបងប្អូនជួយแชร์មួយមកបើថ្ងៃនេះយឺតបន្តិចឥឡូវចាប់ដើមលេខពីលេខរៀងទី101ដល់លេខរៀងទី105បាទខ្ញុំបានក៏មានតម្លៃ special ជូនកាក់ពី34មកយកกระดาษទូយកกระดาษទូបើទៅសាកកាកហ្នឹងមិនកាច់មកខ្ជាក់ស្ៀមនោះនោះបាទអញ្ចឹងឲ្យចាប់ដើមបន្តបងតោះឥឡូវខ្ញុំចាប់ដើមហើយបាទអូនៅ8ខ្ញុំយក130ចុយមកដាក់មុនមកមកហើយបាទគុណចានសម្រាប់ការគ្រប់គ្រងបាទថ្ងៃនេះបើអាចតែមានការលេងហ្គេមដែរសំខាន់ជួយแชร์ឲ្យម្នាក់មួយអញ្ចឹងឥឡូវបាន166 view ហើយខ្ញុំបានចង់បាន200 view ថែមបាទខ្ញុំបានចង់បាន200 view បាទខ្ញុំចង់បាន200 view បាន200 view មកបងអាស្រួលបន្តិចនោះក៏យកដល់81ហើយខ្ញុំដាក់អញ្ចឹងហ្មងងប់ហើយបាទឥឡូវតោះឆ្លើយខមមិនបងប្អូនយើងបន្តិចនោះ8តម្លៃប្រមាណតម្លៃ250 260
បាទខ្ញុំបញ្ជាក់បន្តិចសម្រាប់បងប្អូនដែលទស្សនាការ live យប់នេះសង្ឃឹមថាបងប្អូនជួយចែករំលែកនិងចូលសារច្រើនមែនទែនមកខ្ញុំបានម្ចាស់ហាងឬក៏ខ្ញុំបានជាមាញ់បន្តិចបាទសូមអរគុណអតិថិជនជួយ share ម្នាក់មួយមកសង្ឃឹមថារួមរាន់ទាំងអស់គ្នាបាទមិនបានច្រើនសូមតែមួយក៏អស់ចិត្តដែរបាទសូមឲ្យតែខ្ញុំបានម្ចាស់ហាងតនោះក៏ចូល share ឲ្យដែរបាទដើម្បីឲ្យវាបាទអែមតែដល់ដើម្បីវាអែមយ៉ាដើម្បីអែមបាទអញ្ចឹងមុននឹងបន្ថែមនេះគឺខ្ញុំសូមមិនលសំឡេងបន្តិចឥឡូវឡើង190យើងហើយពេល9ឡាយក៏មានដែរបង45ណូ8កាឈូកក៏មានណូ9ក៏មានបាទ 10G ក៏មានដែរបងតើ500ជាងដុល្លារទេចាំពុតមើលថ្ងៃនេះសោះប្រហែល M8 plus បាទអឺទិញល្អប្រើរបស់គេមែនបាទអរគុណច្រើនសេរួចហើយពេល9ឡាយក៏មានដែរណូ9កូរ៉េក៏ល្អប្រើដែរអរគុណបងជួយជាវ F8 plus ក៏មានដែរបងទស្សនាយប់នេះហើយនឹង iPhone 7ក៏មានដែរនិង F9 plus ក៏មានដែរទស្សនាអ្នកនរគ្នាឥឡូវ209 view ខ្ញុំចាប់ដើមពីលេខរៀងទី101តែម្ដងបាទអញ្ចឹងលេខរៀងទី101នេះគឺគ្មានអ្វីដែលថ្មីទេបាទមានតែបាទតែដដែលទេក៏ប៉ុន្តែខ្ញុំបានធានាជូនថាល្អខ្លាំងលឿនទៅហើយខ្លាំងលឿនទៅហើយកប់សេរីហេយើងឈឺកដល់នេះបាទពូម៉ាក់នឹងដាក់លេអីហ្នឹងថ្ងៃបងថាឲ្យឆាប់ឈីកទៅវាលក់ដាច់បាទឥឡូវ iPhone 7ក៏មានដែរបង185 195អឺឥឡូវខ្ញុំ V4 ក៏មានដែរបងថ្ងៃនេះអូ V4 អត់បានយកមកទេ240ដុល្លារបងមកត្រូវការ Note 15G Note 10 5G ឬក៏ Note 10 Plus 5G Note 10 5G តែ750ទេ Note 10 Plus 5G តែ860ទេបាទខុសគ្នាបន្តិចទេហើយនឹងនៅក្បែរដៃបងថ្ងៃចាំតិច V3 ក៏មានដែរ135ពេល10 plus មានទេបាទឥឡូវជួបជាមួយនឹង101មុនបាទ101នេះមានតែមកប្រអប់ទេពេល9ឡាយពេល10ឡាយពេល10ឡាយនេះជួបជាមួយនឹងគេហៅថាថងមួយជ្រក់មកបោះចោលហ្មងទៅបាទនៅស្អាតថ្មីតែម្ដងហើយនឹង model ពេល10ឡាយនេះបាទ XS Max X ល្អប្រើខ្លាំងណាស់បងអើយខ្ញុំទិញហើយហើយ X ល្អប្រើខ្លាំងណាស់អូអរគុណច្រើនបងអឺអរគុណច្រើនអរគុណច្រើន8 plus មានទេបង8 plus ខ្ញុំមានតែ430 450បាទអញ្ចឹងជាប់ជាមួយនឹងគេហៅថាខ្សែសាំងមួយកាសមួយហើយនឹងកាសមួយទៀតបាទប៉ុន្តែអត់ដូចអត់ឃើញកាសប៉ុន្តែថែមជូនបាទអញ្ចឹងមានកាសមួយទៀតបងណាចំពោះគេហៅថា Huawei model មួយនេះគឺនៅគេហៅថាP10 Lite បាទ P10 Lite RAM 32នឹងមានក្រដាស់ណែនាំនឹងបាទស្រោមវាមួយបងស្រោមជួស្គីនបាទតម្លៃតែ80ទេថ្មីប្រអប់តែម្ដងពណ៌ខ្មៅបាទនឹង7 Plus 32ក៏មានដែរបងតម្លៃ293.20បាទឥឡូវតើរួមឡើង G7 ភ្ជុំខ្ញុំទៅទិញមួយអរគុណច្រើនជួយទិញ128បង V40 ឥឡូវ206ហើយខ្ញុំចាប់ដើមហើយលេខរៀងទី101បាទ101នេះគឺលក់តែ80ដុល្លារទេបងប្រអប់តែម្ដងលើកទី1ហើយបងណាត្រូវការបាទគឺលើកទី2ហើយខ្ញុំប្រញាប់បន្តិចបាទលើកទី2ហើយក៏ចាប់ដើមចូលលើកទី3ដែរបាទអញ្ចឹងលើកទី3ហើយចំពោះ model បាទ P10 Lite ប្រអប់ដែលមានឆាងសា original បូកស្គីនស្រោមបូកជាមួយនឹងកាសហើយនឹង model នេះធានាជូន1ខែលក់តែ80ដុល្លារទេបងអញ្ចឹងដាក់មករួមរាល់ណាណូ8ក៏មានដែរបងតាមខែនេះបាទអញ្ចឹងនេះអត់មានអ្នកយកទេ101បន្ទាប់ពី101មកគឺខ្ញុំចាប់ដើមចូល102ហ៎អីគេអត់អីដឹងទេ
បាទវា20 65 0 8ក៏មានដែរបាទ102នេះគឺ40ដុល្លារ102នេះគឺ Huawei ប្រអប់ទៀតហើយបងអានេះនៅសមមកប្រអប់ទេបាទគឺ Wi-Fi 6ប្រអប់ថ្មីជាប់មកជាមួយនឹងឆ្នាំងសានឹង skin នឹងស្រោមហើយនឹងអត់មានស្រោមទេដូចជាមានតែបានឆ្នាំងសាហើយនឹងគេហៅថា skin បិទការពារទេបាទ V 2065បងមក V 2065 G7 ក៏មានដែរអញ្ចឹងអានេះលើកទី1បាទចំពោះបាទ model Wi-Fi 6នេះបងបាទ Wi-Fi 6តែ40ទេប្រអប់ហើយទី1ហើយបងណាតើការបាទប្រអប់មាន iPhone X ថ្មីអត់មានទេមានមកតាក់560 580បាទថ្ងៃនេះលេខរៀងទី109បាទគឺមាន iPhone មកជាមួយដែរបាទលេខទី2 iPhone 9 Plus ក៏មានដែរបង200ជាងដុល្លារទេបាទ250ដុល្លារទេដូចនៅស្អាតលេខទី2ហើយបាទត្រូវការដាក់លេខឲ្យហើយបងបាទដាក់លេខឲ្យជួយស្អាតមួយថ្ងៃនេះខ្ញុំមានការចាប់រង្វាន់ប្រហែលអាចចាប់រង្វាន់អាមួយនេះផងប្រអប់តែម្ដងចាប់ឲ្យខ្លាំងឲ្យត្រូវរង្វាន់ប្រអប់នឹងហ្មង102នេះបាទជីសេក៏មានដែរបង7585ថ្មីស្អាត grade A ដែរហ្មងលើកទី2អូមានអាយុមួយហើយបាទអរគុណបងជួយកែឆាយមួយហើយបាទស្អាត grade A បាទមានការធានាជូនមួយខែបាទប្រអប់បងសន្តោសបាទប្រអប់នេះធានាជូនមួយខែបងបាទហើយនឹងX មានមកអាលូឲ្យបង550 560លើកលេខរៀងទី102ហើយមិញបាន102ចឹង103ទៅណាចេះអញក្រុមឆាតបាន103បាទបាន103នេះទៅណាយអូវិញបាត់ហើយ103 103អត់ឃើញទេឃើញតែ100អញយល់បាទអញ្ចឹងអត់ឃើញ103គេលួចបាត់ទេតន់យកមកលក់ផងមើលមើលទៅ103ម៉ែចេះអញអត់មែន103អត់ឃើញទេបាទអញ្ចឹង103អញអូនេះ103បាទតុំតូបងបិទ121ឈួតមកបាទ103គឺ75ដុល្លារបងបាទអឺ F8 មានបង175 102ថ្មីប្រអប់បាទ102ថ្មីប្រអប់គេយកមួយទៀតកាន់លេខគេលឿនណាស់បាទចាំដាក់ឲ្យគាត់តាមក្រោយបាទ102មានស្រងបងមួយទៀតបាទអញ្ចឹងអា model នេះគឺបាទ103អត់និយាយច្រើនទេខាតពេល F8 ក៏មានដែរបង F9 លុយបង220 230 F8 Plus លុយឲ្យបង210 220មានគ្រឿងនិង102មិញហូវៃបាទ F8 175ដុល្លារបងណូន8មានមកចាំនិយាយវាពេលក្រោយបាទបន្តមកទៀតខ្ញុំចាប់ដើមដាក់លេខបន្តបងមកដាក់លេខបន្តគឺ103បាទ103នេះគឺ RAM 32GB បងមក RAM RAM 32 internet លឿន Huawei នេះខ្ញុំប្រាប់ឲ្យហើយនៅសល់តែ4ដើមនេះទេបងណាត្រូវការដាក់ឲ្យហើយបាទ A+ 64GB 430 450គ្រឿងស៊ីមបងយកគ្រឿងធម្មតាតែ430ទេបាទ430101 102យក1បាទអរគុណចាស់បាទ102យក1ដាក់លើលើកទី2ឲ្យបងបាទ103 75ដុល្លារនៅល្អស្អាតទេយកគ្រឿងម៉ាសាឆាំងសាកកាស103 P9 នៅតែ3ដានទេបងអើនៅតែ4ដានទេលើកទី2ឲ្យ P9 កាមេរ៉ាច្បាស់អ៊ីនធឺណិតលឿន model នេះ 4G បងប្អូននឹងមានការ RAM 32ខ្លាំងមែនទេលើកទី3ឲ្យបាទមួយអូយកបោះខ្មៅមួយអរគុណច្រើនល្អបងបាទល្អប្រា103នេះអរឡើយ103នៅសល់3គ្រឿងបាទអញ្ចឹងទៅហើយ103អរគុណច្រើនបានជីវបាទបន្តមកគឺសវែនបង108និង185យកកញ្ចប់បាទស្អាតមានគ្រឿង195ចូលលេខរៀងទី104ដាក់ឲ្យគាត់កញ្ចប់75 85ប
តាម102ដឹងហើយបងគេយកអឺដាក់ឲ្យបង104 104នេះគឺខ្ញុំមាន12គ្រឿងទេអានេះអឺប្រភេទ J727 RAM 3 RAM 2 16G លើកទី1បាទបន្តពីលើកទី1ហើយ104បាទលើកទី2ខ្ញុំលេងលឿនលឿនប្រញាប់លេងហ្គេមលើកទី2ហើយប្រញាប់ឡើងប្រញាប់ឡើង101.70បានអត់អត់បានទេ80ដាច់ហើយអត់មានចំណេញបងទេបងណាបាទនេះគឺលក់ថោកខាតទេបងបាន101មិញមកអីអាហ្នឹងពេ10ឡាយបង RAM 332 internet លឿនខ្លាំង103ទៅហើយបងទៅ104លើកទី3បាទនេះ brand Samsung បងណា brand Samsung នេះស្អាតអេក្រង់ធំតា55ដុល្លារទេ J727 លើកទី3បាទលើកទី3 103អស់ហើយទៅ104 104ទៅ104ហើយចូល105បាន105នេះគឺ G4 បងអា G4 មាន12គ្រឿងទេបាទ G4 លើកទី1 Note F2 ក៏មានដែរបង G4 105លើកទី2ហើយការដាក់លេខដាក់អីបាទខ្ញុំចាប់ដើមចូលសេហើយ Note F2 175លើកទី2ហើយអូបានចូលបានសេចូល100ជាងសេហើយបានសង្ឃឹមថាបងនៅសល់338យូរថ្ងៃនេះខ្ញុំលេងហ្គេមអញ្ចឹងបងសេហើយបងចូលសេហើយបងណាក្នុង300ជាងយូរនឹងសេបានម្នាក់មួយម្នាក់មួយថ្ងៃនេះមានលេងហ្គេមបាទលេងហ្គេម230 135លើកទី2ហើយបាទ G4 គេឲ្យមកថ្ងៃនេះល្អណាស់បងអា G4 ល្អខ្លាំងលឿនអ៊ីនធឺណិតលឿនណាស់អូចុយមកណែណាសអករ៉េឡាយបាទល្អខ្លាំងមែនតែនតែម្ដងលើកទី2ហើយ SH8 មានបងអា95ដុល្លារ103ហ្នឹងប្រមាណ103ហ្នឹង75 95 G4 50អីឲ្យ50ថ្លៃមែនលក់តែ45បាទលក់តែ45ទេអូ104សំទោស104 50អត់បានទេអត់កាត់ថ្លៃបងG4 ទៅហើយបងមាន skin free អត់អីមកទិញ free skin ហើយបងនៅខាងស្ដាមដៃបងហ្នឹងមកអីចាំមក plate បងដល់ហើយ103បាទលើកទី3ហើយ50 45ដុល្លារអត់មានអ្នកយកទេ AMX បងមានលក់ឲ្យបងតម្លៃតែ800អេស្អកកណា850 đồ tâm tắt đây bong tắt đây đã ngủ chạy tê tỉ ngủ ua mấy mà rơi của môi lộ tại 23 lá tay bong chê bằng pơ mà lớn tí mùi và chi phô thằng anh đi từ lại lo bong lộ tại sai pram tê mà rơi pram và lớn tí pì và mò ru ru ăn lại G4 បាទតម្លៃល្អមែនទែនតែម្ដងបាទ S7 ក៏មានដែរបាទ97ដុល្លារបងយកទៅចាប់105 F8 Plus 210បាទថ្ងៃមិញ158ថ្ងៃមិញ158តែថ្ងៃនេះ165តានីជូនបង165មើលមិនបានទេបងគឺស្អាត Grade A តែម្ដងបងសូមជួយខ្ញុំទិញ iPhone XR នៅហាងនៅហាងអញ្ចឹងខ្ញុំចង់ថា eSIM បានអត់ទេបងម៉ូដែលហ្នឹង eSIM ដូចជាបានអា XR XR ទៅអត់ដឹងទេបងជាមួយខ្ញុំជួយ check ឲ្យដូចជាមានបានហ្នឹងអា G4 ពីបងអា Brand Skin Free ឲ្យ Free បង Free បាន104អេក្រង់ប្រមាណអីដូចជា5 inch ជាងបង A5 ក៏មានដែរ50ដុល្លារលើកទី3ឲ្យបងណាបាទលើកទី3 53ដុល្លារនេះអត់មានអ្នកយកទេបាទ J7 101មិញគេហៅថា BY គេហៅ P10 line បងតែ332 SIM 1របស់កូរ៉េបាទលក់ឲ្យបងតែតម្លៃតែ80ដុល្លារទេហើយនឹងអីគេ
អេ718ទីយកលីងលាត់ឯងអេ718បើបងយកខ្ញុំជួយរកឲ្យនៅសល់ហ่ะអេ718ឲ្យបាន note FE ដែលគាត់សួរមិញ165បងប៉ុន្តែនេះពណ៌ខៀវទាំង2បាទម៉ដែលនេះភ្ជាប់ជាមួយឲ្យបាទឆាក់សាក់ស្រោមជូនមួយបងអានេះតម្លៃល្អ158มันខុសគ្នាប្រមាណទេបង165ប៉ុន្តែស្អាតមកណាបងខ្ញុំនិយាយម៉ូដែលនេះខ្ញុំនិយាយថាស្អាតតែម្ដង S7A អត់មានទេ S10 Plus ក៏ P9 Plus មានបងតម្លៃ$100បងនេះបាទខ្ញុំនិយាយថាស្អាតបងមានតែ2គ្រឿងនេះទេគឺ Grade A តែម្ដងបាទចំពោះ Nova 3E មួយនេះបាទខ្ញុំបង្ហាញជូននេះឲ្យពណ៌វាគឺខ្ចីតែមកបាទអញ្ចឹងដាក់ប្រញាប់តិចបងស្អែកទៅយក S8 Plus មួយនៅហាងបងមកអរគុណច្រើនតលាក់លេខមួយមកបងនកតាក់ទងបងវិញកុំឲ្យមកមានលេខទូរស័ព្ទក្រុមមើល RAM 464បង RAM 432 S7 បាទនឹង S10 Plus S10 Plus ក៏ល្អដែរបង S10 Plus របស់បងយកលក់ឲ្យតែ470 495នឹងយកកញ្ចក់510បាទ Note FE មានបងឯ Note FE ដូចគេយកចាំមើលសិនដូចគេយកហើយបងប្រសើរមិញមកលើកទី3ហើយបងណា165ដុល្លារ Note FE ស្អាត Grade A មានកញ្ចក់ជូនបាទសូមមើល P9S P9S នេះនៅស្អាតបងបាទនៅស្អាត103ឲ្យមើលចុះបាទឲ្យគាត់មើលចុះបាទនៅស្អាតតែម្ដងបាទទាំងតួទាំងស្នងទាំងបាទកញ្ចក់អីនៅ Grade A ស្អាតតែម្ដង75ទេសម្រាប់បងដែលគាត់ចង់បានប្រភេទ model នេះយកកញ្ចក់85បងបាទស្អាតទៅហើយ A5 2015 50ដុល្លារ2016បងមានតម្លៃខុសគ្នាស៊ីម1ក៏បានស៊ីម2ក៏បានហើយ Note FE បងបាទអរគុណច្រើនអូបានជួយ share ច្រើនបាទខ្ញុំបញ្ញាប់លេងហ្គេមថ្ងៃនេះបញ្ជាក់165 165អាចមានឆាសាក់ស្រោម skin ជូនបងមកកញ្ចក់ជូនបង108108នេះគឺ S6 បងអាមានតែ2គ្រឿងទេបាទ80ដុល្លារ S6 RAM 332បងអាពេល10ឡើងមិញហ្នឹងគឺគេហៅថា SIM 1ទេបង SIM 1កូរ៉េបាទខ្ញុំលក់តែកូរ៉េទេ P9 ក៏ SIM 1ដែរប៉ុន្តែ Samsung អាចធ្វើ SIM 2បានឬក្រុមបាទអញ្ចឹង iPhone X ខូចគេអត់អត់មានខូចទេមិនទេអត់មានលក់ខូចគេនេះអូនបងមាន iPhone X ខូចគេអត់អូមិនទេអូនP9 Lite ប្រើ SIM ម៉ាន SIM 1ទេបងអាអញ្ចឹង108នេះលក់តែ80ដុល្លារទេ RAM 332 S6 ខ្ញុំនិយាយថាស្អាតបងស្អាតតែម្ដងអត់និយាយលេងទេបងណាលើកទី2ហើយបាទ S6 80ដុល្លារលើកទី2 X4 សូមមើលបន្តិច X4 មានដាក់លេខមកជួយរកឲ្យ X4 បើបងយកលក់ឲ្យតែ42ដុល្លារទេ X4 ដាក់លេខមកជួយរកឲ្យលើកទី2ហើយ S6 មានតែ2គ្រឿងទេបាទលើកទី3 Note FE បងដាក់មក SIM 2លក់តែ165ទេបាទកូរ៉េ SIM 2ធ្វើបាន S6 ទៅមុខទៀតហើយបាទហើយអ្នកដែលសួរ X នេះមានហើយបងបាទ X នេះលក់តែ560ដុល្លារទេបាទ109 64G អាមេរិកស្អាតតែម្ដងហើយនឹងមានតែឆ្នាំងសាកហើយនឹងកាសជូនមួយធម្មតាហើយនឹងពណ៌សបាទបងយកគ្រឿង original 508និងពណ៌ស509បាទ75ដុល្លារហើយយកមួយបងអរគុណច្រើនដាក់លេខមក75ដុល្លារមកអីហ្នឹងអាស្អីគេអា P10 line ហ្នឹងមែនអូយមិនដឹងសួរអីទេនេះអត់យល់បាទ75ដុល្លារដាក់លេខមកត្រូវអីបាទដាក់លេខមួយមកអរគុណច្រើនអា A8 18ក៏មានដែរ115
ចឹងចូលលេខរៀងទី110បាន110នេះបងក៏សួរច្រើនដែរលើកទី2ហើយបាទលើកទី2ហើយបងអាពេល9ហ្នឹងត្រូវហើយបងវាយសិចដាក់លេខមកមានអូនដាក់លេខមកដាក់វិញមកលើកទី2ហើយចូលលើកទី3ហើយណាបាទលើកទី3បាទ S7 មាន97ដុល្លារនិង set គេហៅថា105 S9 លើក៏មានដែរបង250បងហើយនេះគឺមានបន្តពីហ្នឹងមកគឺមានបាទអញ្ចឹងបន្តពី 109X អត់មានអ្នកយកទេបាទគឺ110បាទ110នេះគឺយកហើយថ្ងៃនេះប្រញាប់លេខលឿនបន្តិចបាទ RAM 464 S9 បានតម្លៃតែ210ដុល្លារទេបើបងយកកញ្ចើយកធម្មតាគឺ220ដុល្លារប៉ុន្តែវានេះគឺល្អស្អាតបាទពេល10មិញខ្ញុំប្រាប់បងហើយ80ដុល្លារបងនោះតែ PC 2តម្លៃដូចគ្នាបងស៊ី1ស៊ី2ដូចគ្នាទេក៏ឡេអត់ខ្វល់ទេបាទឡើងស៊ី2បាទលើកទី2ហើយបងអាលើកទី2ហើយចំពោះម៉ូដែលនេះ S10 Plus មានបង148 S10 5G បងមក S10 5G ប្រអប់មកលក់ឲ្យតែតម្លៃកប់សេរីបាទលក់ឲ្យតែ860ទេអរគុណច្រើនពេល10 like 75 ដុល្លារអេពេល10 like អត់ទេបងពេល10 like ពេល10 like បងនិយាយមិញហ្នឹងប្រអប់ទេអីមកទឹកវាមាន72កាល់អីក៏សិនទេចាំទឹកនេះទៀតបានណូត8ខ្ញុំយកអត់អីខ្ញុំដឹងហើយបងចាំបន្តិចគេតាក់តងបងមកហើយបាទស្អែកចំទោះស្អែកគេតាក់តងហើយបាទលើកទី3ហើយចំពោះ F9 នេះមក110មានកញ្ចប់220 220កញ្ចប់បងសម្រាប់បងត្រូវការម៉ូដែលនេះគឺមានណាតម្លាក់លេខតម្លាក់ទីតាំងមក Y6 កូន Y6 ក៏តម្លាក់មួយហើយដូរលុយដូរលុយស៊ីមានអត់បងដូរបានអត់អីទេសំខាន់នឹងដល់លោកកម្មវិធីបាទលើកទី3ហើយបានចំពោះ110បាទអញ្ចឹងចូលមកចូលលេខរៀងទី111នៅច្រើនណាអញ្ចឹងបញ្ញាបន្តិចបាទ111មកបាទ111នេះគឺ38ដុល្លារបាទម៉ូដែលនេះក៏38ដុល្លារដែរបាទម៉ូដែលនេះគឺ J2 Prime បងប៉ុន្តែគាត់ថាម៉ូដែលនេះគឺអត់មានអាយលេខអ៊ីនធឺណិតអីបានទេ38ដុល្លារសេហ្វឺនោះ38ដុល្លារហ្វឺនោះក្បោអាណិតហ្នឹងមានមួយបាទសុខស្ដី F9 ថាក៏មានដែរបង38ដុល្លារសេហ្វឺបាទនេះ38ឡាម111 J2 Prime និង F4 F5 ក៏38 F5 38ហើយ X64 ពណ៌ស519និងគ្រឿងមួយ set grade A បាទមួយ set តែម្ដងហើយនឹងបងចង់បានអត់គ្រឿង517បាទលើកទី2ហើយបាទពណ៌ស38ឡា F5 បាទ101អរគុណច្រើនណាពីយកមែន101ប្រអប់បាទ101អរគុណណាជួយជាវបាទតោះទៅទៀតបងបន្តមកទៀតទៅហើយ101ហើយ103 104 110 111បាទ111បញ្ញាបន្តិចអេ818ថ្ងៃនេះក៏មានដែរលេខរៀងទី114បាទចាំមកផ្លែតបង111ឲ្យលើកទី2ហើយបងណាបាទគាត់វាលើកទី2ហើយគឺលើកទី3ដល់ហើយបាទខ្ញុំលើកនេះឲ្យមើលអានេះ RAM 464G បាទលើកទី2ហើយបាទចំពោះ X នេះក៏តម្លៃល្អដែរបងតែ560 580ទេមានគ្រឿងមួយ set SSA ក៏មានដែរ F8 Plus 210 220ខាងនេះក៏មានដែរទៅហើយបងលើកទី2ទៅលើកទី3ហើយណាបាទទីតាំង City Mall អាងទឹកអូឡ িম্প ិកក្រោយ Cafe Amazon តំណាក់តំណងខាងម៉ាញ់ទីបានលេខទូរស័ព្ទនៅខាងលើលើកទី3បាទ111បន្តពី111មកគឺ112បាទ112នេះខ្ញុំបញ្ជាក់បន្តិច112នេះគឺបាទ112នេះគឺមានតម្លៃ2បាទ
តម្លៃទី1ជេ3 12,000 ពណ៌ស75ដុល្លារបាទអូខេខ្ញុំដាក់ឲ្យបងខ្ញុំកត់មិញហើយបាទអរគុណច្រើនបងអានេះគឺ102ជេ3 2017 grade A បងយើងនិយាយ grade A អញ្ចឹងហ្មងបាទស្អាតបងណាឲ្យមើលអញ្ចឹងហ្មងបាទស្អាតអត់ដែរមានអាវ៉ាន់ណាស្អាតអញ្ចឹងទេ50ដុល្លារតម្លៃនេះគឺម៉ាញ់តិចលក់ខាត3ដុល្លារនិយាយត្រង់ហ្មងអានិយាយស៊ីនដែរម្ដងបាទជួយលក់ខាតទេជួយលក់ខាតគេទេបាទ50ដុល្លារទេខ្ញុំមាន3គ្រឿងសម្រាប់យប់នេះបងណាតែការបាទលក់បាទបាទលក់ RG ផងមកអរគុណច្រើនហើយនឹងតម្លៃ Note 3 Neo នេះស្អាតតែម្ដងតែ50ដុល្លារទេនៅខ្ចីញ៉ាញ់សតស្គប់បាទ RAM 216អានេះក៏ RAM 216ដែរក៏ប៉ុន្តែអានេះ JC 2017អានេះ Note 3 Neo បាទអញ្ចឹង4គ្រឿងលើកទី2ហើយបាទ F5 35មកអត់អត់បានទេ38អើយ40តមក38លើដាក់38ត35អេបកាច់យកតឡៃរហូតមេបាទ77 iPhone 12 100លួយបងតឡៃតែ185 180ហើយនឹង100មួយទៀតគេហៅថាតឡៃកញ្ចក់បាទ195លើកទី3ហើយបង112នេះល្អប្រាគួរតែយកបានលើកទី3ហើយគួរតែយក112នេះគឺល្អប្រាហើយស្អាតបាទទិញឲ្យបងប្អូនម៉ាក់ប៉ាយក៏ត្រូវការប្រមោះប្រាតា50ដុល្លារទេ Note 3 Neo ក៏ល្អដែរបាទអញ្ចឹង112អត់ត្រូវទេចូល113បាទ113 Grand Tour 40លក់ហ្នឹងហើយអត់មានអ្នកទិញ Grand A ស្អាតហ្មង iPhone 7 185 200បាទ50ដុល្លារយកពណ៌ខ្មៅចូលមកយកខ្មៅមួយអស់ឯងម្ដងថានៅទុកខ្មៅមួយ102អូប្រហែល2នាក់ហើយបាទ112អូបងយក102បង102ហើយបងហើយ112បងដាក់102ណា102យកអស់ហ្នឹងបាទ102ហើយ112តោះអរគុណចាន iPhone 6 Plus ក៏មានដែរបងតម្លៃល្អបាទលក់ឲ្យបងតែ135ដុល្លារទេ iPhone 6 Plus យប់នេះបាទលក់សុំ RG ផងទៅ100 RG បាទ112យកមួយទៀតយកខ្មៅអាចយកខ្មៅមកនេះអូខេអូខេអូខេយ៉ាងជួយឲ្យបាទយកខ្មៅមួយទៀតហើយ3ដើមមកឲ្យដាក់សិនហើយចាំមកសេខ្មៅពេលក្រោយណែដាក់គេណែលើកទី3ឲ្យបាទលើកទី3 112បាទគាត់សរសេរទៅណែគាត់ណូតពីលើថាខ្មៅចាំដល់កន្លែងចាំដល់ចាំស្អែកដូរគាត់ខ្មៅដល់បាទកូនចាននាំបាទអូនឹងយកខៀវដែរបងគាត់យកខៀវទេនេះត្រូវនេះកូនខ្មៅអាកូនខ្មៅដាក់គាត់ខៀវត្រូវបាទអញ្ចឹងតោះយើងមក113ចុយ113បាត់ទៀតអូ113 Grand Tour បាទលើកទី1បង Grand Tour លើកទី2ស្អាតចុយម៉ែស្អាតអត់ទាញអើយអញ្ញាអញ្ញាមើលណែសាយតាវាមកឲ្យទិញណាបាន Grand Tour ចុយម៉ែអូយប៊ូអញ្ញាយកទៅលក់បន្តហ្នឹងក៏អត់ចេះមើលទៀតស្អាតប៉ុណ្្នឹងហើយសាយតាវា Grand Tour អត់ទិញហើយ Samsung ចុយម៉ែមិនដឹងទេតើជាឆែនឈីកលើកទី3ហើយបាទអញ្ចឹងអរគុណចាន iPhone 7មកគេហៅថា6 plus 135 x 560 508 509ល្អស្អាតបាទហើយនឹង7 plus 32 295ហើយនឹង320បងមានលុយត្រឹម300ដុល្លារអីចង់ទិញ Samsung មកអី300ដុល្លារទិញមក AS 9 plus 256ចុះឲ្យ10ដុល្លារយប់ហ្នឹងលក់ឲ្យ12 ឲ្យ9ទេ
256អូនយកតែអត់ខុសហេរ៉ែម6 256អូនឯងប្រើ2ឆ្នាំទៀតក៏មិនតន់អស់ហេឯងស្អាបាទហើយនឹង7 plus បាទយកនឹងឯសាគាត់នៅក្នុងកាឡាជាងដាក់ថប់ឲ្យហ្មងបាទ F4 plus យកតែអត់ខុសខ្ញុំចុះតម្លៃជូនបាទឥឡូវសួររឿង A8 2018មាន2គ្រឿងបាទសាច់ plus អត់បានទេបងតម្លៃSHA $90 113ហ្នឹងអត់បានទេលើកទី2ហើយចុយមកនេះល្អណាស់បងណាអានេះ RAM 432កាមេរ៉ាមុខ2បងមិនមែនកាមេរ៉ាមុខ1ណាខ្ញុំជូនឲ្យមើលនេះកាមេរ៉ាមុខ2ហើយអាខាងក្រោយកាមេរ៉ា2 10 megapixel scan ពីដៃដៃ wireless charge សាក់ថ្មថៃ C អាចក្រោះការពីទឹកហើយកប់ប៉ុណ្ណឹងលេងហ្គេមបានមកចប់បាទ RAM 432បងអាហ្នឹងដូចតែ Nova CE អញ្ចឹងយកទៅក៏អត់ខុសទេកម្លាំងវាប្រហែលគ្នាប៉ុន្តែនេះ brand Samsung វារៀងស្ទើរកាមេរ៉ាវាមិនដូចNova CE ក៏ប៉ុន្តែបាន Samsung យូរ115ហើយដើររហមើលមានខ្ញុំហ៊ានធានាហ្មងអា115នេះបងឲ្យយកទៅអត់ខុសទេបងសម្លាញ់ទាំងអស់គ្នា115អានេះតម្លៃកញ្ចប់135មកមើលការឡាយរបស់ខ្ញុំ A818យកទៅអត់ខុសទេបាទ A818 បងខ្ញុំ restart ឲ្យម្សាលទៀតណា A818 តានាតម្លៃជូនពិភពលោកនេះគឺมันចង្អៀតទេសម្រាប់ model មួយនេះគឺលក់បានខ្លាំងមែនទែនតែម្ដងបាទហើយនឹង114 G4 តម្លៃប៉ុន្មាន113 40រៀលទេបងបាទ40រៀលទេ113 4G មែនមកអាហ្នឹងដូចជា LTE បងបាទទៅហើយ114លើកទី2បាន113នេះលក់ឲ្យតែ40ដុល្លារទេ Grand Tour 112នៅសល់អា Neo នេះមួយបាទលក់តែ50ដុល្លារទេបាទនឹងប្រភេទ111សម្រាប់លក់ឲ្យលោកហើយនឹងដូន G បាទ38ដុល្លារបាទបើនិយាយខុសស្រាប់ទៅណាខាងទៅវិញទៅបាទតែលបងគាត់ទស្សនាដែរចុយមកដល់ខ្ញុំបាន114លើកទី2ហើយបាទសិច S ក៏មានដែរបងសិច S មកសិច S 135 16G បាទ7 plus បងយកលុយឲ្យ295ទេហើយនឹង320បាទអញ្ចឹងបន្តនឹងមកគឺ115អា115ដែរបងគាត់សួរ P9 plus Huawei មិនគឺមានបងណាបាទនេះលក់តែ100ដុល្លារទេអា114មានគេយកមួយហើយចុយមក114នេះយកទៅមិនខកបំណងទេខ្ញុំហ៊ានធានាជូនស្អាតចុយមកស្អាតហើយពណ៌ខ្មៅគឺស៊ីណាស់ម៉ូដែលនេះបាទ S10 ធម្មតា420ប៉ុន្តែបានយកដុល្លារទេបងបាទ A10E ក៏មានដែរបង350 360 A10E គាត់ចាញ់ RAM ហ្នឹងបងណាបាទចាញ់ RAM ទេតោះតទៀតបងអញ្ចឹងចូលបន្តមកទៀតគឺបាទ A8 យកមួយទៀតហើយបាទ115អឺអានេះគឺចុយ115ណាអូ A8 ហ្នឹងក៏បាទ A8 មួយទៀតបាទនេះគឺតម្លៃល្អបងតែ100ដុល្លារទេបាទ115នេះបាទ115បាទ100ដុល្លារទេ115នេះចែកចេញជា2គឺបងដាក់ថា P9 plus តែបែកខាងលើនេះបន្តិចលក់តែ100ដុល្លារទេតែតួនៅល្អស្អាតធម្មតាអត់មានបញ្ហាទេបាទម៉ាស៊ីននៅខ្ចីញ៉ៃដើរល្អបាទមាន screen ការពារនិងប្រភេទគេហៅថា model នេះលក់តែ100ដុល្លារទេបាទលក់ជូនពិសេសជូន discount ជូនបាទហើយនៅសេចក្ដី128ក៏មានដែរបង7 plus 295 114មិញអានឹង A5 2018ហើយនឹង S7A 140ដុល្លារ
អឺកញ្ចក់ធម្មតាទេបងអា A5018 ហ្នឹងបាទហើយនឹង S10 Plus លក់ឲ្យបងតែ400ជាងដុល្លារទេបង S10 Plus លក់ឲ្យតែ495 470 495យកកញ្ចក់510ស្អាតតែម្ដងបាទ Note អឺមានអត់បង Note 8មានចាំមួយផ្លែតម្លែឲ្យទៅតាន់គេទេបាទ S10e មិញបង S10e បានយកមកឡាយទេប៉ុន្តែមាន3តម្លៃ340 350 360បីអាចខ្មៅបីអាហាបោះសហើយនឹងបីអាហកពណ៌ទឹកពណ៌លឿងបាទលើកទី3ហើយ HTC នេះ RAM 32 ជ្រៅមកនេះ scan យ៉ាងដៃកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនយកទៅខុសនេះ Grand A ស្អាតដូចថ្មីតែដោះ100ដុល្លារនឹងពេល9 plus បាទ RAM 464តែ100ដុល្លារទេមិនដាក់លេខមកពេល9 plus មិញប្រាប់បងហើយណាសូមមើល S10 បន្តិចអត់បានយកមកទេអសិស័យលេខ116បាទ A10 5G មានបងនៅលេខរៀងទីខ្ញុំមើលសិនបាទនៅលេខអត់ទេអានឹងប្រអប់ A10 5G ប្រអប់មានបង508ហើយនឹងនៅលេខរៀងទីប្រមាណទេដូចជាយកមកដែរបាទលេខរៀងទីប្រមាណដល់អត់ឃើញមែនទេអានឹងនេះណាបាទ116ចុះបាត់ A10 5G ណាពីរដែរបើហូរមកដល់ផ្នែកមួយទូទៅបាទ116បងបាទ111ចុះនេះមែនទេអានេះអត់ដល់ផ្លូវបាទលើកទី2ហើយបងបាទលើកទី2ហើយនេះនេះនេះបាទ131បង350បាទ7 109 175 185បាទនេះ7សិចផ្លើសបាទសិចផ្លើសនេះបញ្ជាក់ជូនណា Grade A បង Grade A បងណាវាមាន A បាទនេះបាទ 16G បងបាទ 16G ល្អដែរល្អធម្មតាទេបាទសម្រាប់បងដែលចង់បានតម្លៃនេះបាទ116លក់តែ135សម្រាប់បងដែលគាត់ថាឯងខ្ញុំអត់លុយខ្ញុំចង់បានសិចផ្លើសតែខ្ញុំស្ទើរលុយចង់បានស្ទើរលុយក៏មានដែរអត់ scan បាទ scan អត់ដែរចុះ20ដុល្លារបងប្អូនណាចង់បានសិចផ្លើសដែលមានតម្លៃ115តម្លៃលេខគឺមានតែ115ដុល្លារទេក៏ប៉ុន្តែអត់ដែរ scan អេក្រង់ស៊ីនតបស៊ីនទួស៊ីនទាំងអស់ក៏ប៉ុន្តែវាអត់ដែរ scan តែបងយកអាមាន scan ត្រឹមត្រូវ135បាទអញ្ចឹងមិនតិចអត់លុបប្រឡំទេបើអត់ scan កាត់លុយ20ដុល្លារជូនចំពោះសិចផ្លើសនេះបាទសម្រាប់យក 64G សិចផ្លើសលុបឲ្យបងតម្លៃល្អបាទសិចផ្លើស 64G អានេះ 16G បងណាក្រំស៊ីនមកបាទស៊ីនអងហើយរបកអស់ស៊ីនដែរតួក៏ស៊ីនដែរបាទតម្លៃតែ135បងយករបកអូខេធានាជូនបងហើយនឹង X បានយកមកមើលទេបងអើយ X410 ហ្នឹង G8 មាន350ដុល្លារទេហើយនឹង S10e S10 ហ្នឹងមិនខុសនេះមិនខុស RAM S10 Plus S10 RAM 8 128អានោះ RAM 664នេះ ATC 100ដុល្លារអស់ហើយពេល9ដល់យកពេល9 Plus ថែមហ្មងអឺកាដូហ្នឹងអត់ទេបងគ្រាន់តែដេញថ្លៃទេពេលមិញស៊ីង1ទេបងបាទស៊ីង1ហើយនឹងអឺបងចង់បានសម្រាប់ Plus 295 320បងតើមើលដល់កន្លែងអរគុណចា116បងលើកទី2ហើយ116 135លើកទី2ហើយ Note 10បង750 Note 10 Plus 5G តម្លៃល្អបាទលើកទី3ហើយសិច Plus អត់មានអ្នកយកទៀត135នេះបាទអញ្ចឹង116នេះគឺ78ដុល្លារ117 78ដុល្លារ G8 2018 RAM 32អេក្រង់ខ្លាំងអ៊ីនធឺណិតលឿនហើយ iPhone 6តែ90ដុល្លារទេបាទហើយនឹងអូខេ Note 8ក៏មានដែរបងអាចចាំបន្តិចបាទមានតែ2គ្រឿងនេះទេបងឲ្យលុបឲ្យតែ
78 đô laទេបង114ហ្នឹងគឺស៊ីង1បងអាស៊ីង1បាទ iPhone 7មានអត់មានបងតម្លៃតែ180ទេបងណា180 190បាទ7 Plus ក៏មានដែរបាទលើកទី3ហើយអញ្ចឹងបាទលើកទី3ហើយលើកទី3ហើយ116ចូល117អត់មានអ្នកយកទៀតក្រុមឆែកទៅហើយដល់កោញោមថ្ងៃនេះអេយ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 បាទតោះបន្តមកបាទ117បងបញ្ញាំតិចណូត FE 165ដាច់ទេបងប៉ុន្តែដាក់ចាំឲ្យបងទៅបងអត់អីទេជួយបងទៅណាខ្ញុំជួយមួយជើងហ្នឹងបាទតម្លៃល្អហើយបាទអញ្ចឹងបន្តមកទៀតគឺ117នេះអត់មានអ្នកយកទេទៅហើយបាទ V30 មានស្អាតដូចថ្មីអត់បងស្អាតទៅទីចាំ check មើលសិន Huawei P9 នៅសល់2គ្រឿងបង75ដុល្លារនៅ118ផងឡាយតែតម្លៃដដែលនឹងអេតម្លៃឡាយផ្សេងផងផ្សេងនៅ comment អឺសិចលមានមកអានេះ118បាន116យកខ្មៅរិតកាត់លេខកាត់មួយអត់អីទេខ្ញុំជួយតាក់តងទៅយកពណ៌ខ្មៅបាទពណ៌ខ្មៅយកតែយករបស់បាន116អេ918អត់មានទេបាទអញ្ចឹងទៅទៀតហើយអើយដល់កបាទចាយបាទលាក់វាយូហើយសំទោសបាទតោះទៅទៀតកវលមើលនេះផ្លេចមើលបាទទៅហើយអញ្ចឹងខ្ញុំសូមបន្ថែមការងារបន្ថែមទៀតហើយបាទគឺ Note 8បាទ Note 8នេះខ្ញុំបញ្ជាក់ទូបន្តិចគឺពណ៌ខ្មៅនេះគឺនៅ grade A ដូចជាស្អាតតែម្ដងបាទដូចជាមិនជាស្ទើរទេអានេះ grade A នៅស្អាតតើ230ដុល្លារទេបង230ដុល្លារចំពោះ Note 8 118ចំពោះពណ៌ត្របែកព្រៃនេះបងស្អាតតែម្ដង grade A អាពណ៌ត្របែកព្រៃទូទៅគឺស្អាតបាទនឹងចំពោះពណ៌ Gold ពណ៌ Gold នេះសឹងតែមើលមិនឃើញទៅហើយបាទនៅខាងក្រោមប៉ះបែបបន្តិចចុងក្រោមបិទទេបងនៅស្អាត V5 ក៏មានដែរអូនប៉ុន្តែបងយកមក370ដុល្លារបាទហើយនឹង114ស្អាត114នេះគឺគេយកបានហើយបងមិនដឹងមកអីទេបាទខមកខ្ញុំផងបាទអរគុណចាស់បាទឲ្យលេងហើយបាទអរគុណចាស់ហើយនឹង Note 9នេះអរគុណចាស់បង Note 9ក្រុមហ៊ុនអត់មានទេបាទអញ្ចឹងមក Note 8ដែរមានតែ4គ្រឿងទេបងថ្ងៃនេះ4ពណ៌230ដុល្លារស្អាតសឹងតែទាំងអស់ទៅហើយនិយាយរួមស្អាតទាំងអស់បងពណ៌ខៀវឲ្យខាងក្រោមបន្តិចហើយនឹងអាពណ៌កូននេះប៉ះខាងក្រោមបន្តិចក្រោមបិទនេះក្រោមនឹងស្អាតទាំងអស់បាទខ្ញុំយកពណ៌មាសពណ៌អីមានមានយកបាយព្រៃជួក្រោមយកអីនោះណាមែនយកពណ៌អីពណ៌អីអានផលយកហូស្អីណាហ៎អត់តាន់ត្រាក់លេខទេគោគេឲ្យលេខតាមដបងនេះគោនេះណាកោឲ្យវាបាទអូខេអត់ទេមកតាមស៊ីអីមកមែនបាទកូនចានបាទពណ៌ត្បៃព្រៃបាទពណ៌ត្បៃព្រៃចុយម៉ាអ្នកសាច់ទេដែរបាទនៅសល់តែពណ៌ខ្មៅហ្នឹងពណ៌ខៀវទេនៅសល់ពីរគ្រឿងលើកលែងទី1បងបាទបន្តពីលើកទី1ហើយចូលលើកទី2ហើយបាទនៅ8នេះខ្ញុំបានបញ្ជាក់បន្តិចមិនមែនរបស់ហុងកុងទេហើយក៏មិនមែនសវីដែរខ្ញុំមកជាម្ចាស់ហាងធានាជូនថាអត់មានដានជូនទេគឺ grade A បាទបើប៉ះតែខ្ញុំប្រាប់មិញនេះបន្តិចមើលសឹងមិនឃើញបងបាទហើយ model នេះគឺមាន RAM 6GB 64GB
បាទជាប្រភេទរបស់ original កូរ៉េសុទ្ធ 100% អត់មានលក់បោកប្រាស់បងប្អូនទេនិយាយការពិតតែម្ដងបាទហើយសល់អស់ហើយបាទអូមែនហ្នឹងក៏ដាក់លេងហ៎តែមែនអាគោលដែរដែរ088អូខេអូខេបាន2ហើយនឹង1ទៀតបាទនេះឲ្យគាត់ឃ្យូអរគុណច្រើនបាទអញ្ចឹងនៅសល់ម្ដងទៀតបងអរគុណច្រើនបងកំសត់បាទលើកទី3ហើយបងអរគុណច្រើនបាទទិញតែខ្ញុំសំខ្វះ100សិនបានអត់អឺចាំមកមើលសិនជួយចែកគ្នាមានតែមានបានបើអាចខ្ញុំបានអត់មានបងរំលោះជាមួយហាងតាន់ទេក៏មិនដែរខ្ញុំលក្ខណៈបញ្ចាំគាត់នៅថាសូមឲ្យយកតែមានបានហើយនឹងកាតគ្រីម៉ូតូអីហ្នឹងទៅក៏មិនដែរខ្ញុំឬក៏សភៅគ្រូសាអីហ្នឹងទៅឬក៏សពតដំណើទៅគឺខ្ញុំអត់យកការទេរយៈពេលមួយខែបងឲ្យខ្ញុំដាច់អូខេមិនដែរបានតែម្នាក់ម្នាក់ទេខ្ញុំអត់នេះទេបងអាអាខ្មៅយកបងម្ដងយកម្ដងយកអាខ្មៅណាអាខ្មៅនេះមែនបាទកពតជួយតម្លាក់លេខបាននូន8យកយកគោបងអត់អីទេគោទេគេយកបានហើយនេះអាយ៉ាយ៉ាយកនេះអូខេបាទទៅហើយនេះក៏លេខយ៉ាយ៉ាមកគេបាទគុណចានមកសម្រាប់បងដែលបានជួយជីវបាទអញ្ចឹងបន្តមកទៀតគឺខ្ញុំអត់មានអីចាំយូរទេប៉ុន្តែបច្ចៈជួនទៅហើយបងអាកុំភ្លេចជួយសៀហើយណាជួយសេះឲ្យមកកុំឲ្យខាតពេលច្រើនបាទអញ្ចឹង118មកគឺ119បាទបងដែលយក100ពណ៌ខ្មៅនេះតម្លាលេខបង ATC គេយកបាត់ប្រកាច់យកហើយបាទ ATC ទៅឲ្យបងបាទខ្ញុំអស់4គ្រឿងឲ្យបាទអូអរគុណច្រើនការពិតគាត់អតិជួយនេះគាត់តែងមកសុំជីវយកពណ៌ Gold បាទតែជួនគាត់តាមចំណងពណ៌ក៏មិនដែរមើលសឹងតែមិនឃើញហ្នឹងហើយពណ៌ហ្នឹងស្អាតណាស់បាទម្ចាស់ក៏លេងមួយទៀតណោះម្ចាស់ទន្លេអូមានជ័យណោះបាទកត់សិនទៅបាទឲ្យទៅសៀររហូតបាទអរគុណចាស់ ATC អរគុណចាស់អឺម្ចាស់មានជ័យគាត់យកស្អីគេអូនឹងគាត់យកនូន8អូនបាទនូន8ទេណាអត់ទេសេកាប់កត់ទៅនោះគាត់មកជួយគាត់បាទនឹង Adapter 5G បងមានតម្លៃល្អបាទ Adapter 5G បើបងយកលក់ឲ្យតែ540និង560ពណ៌គុជនិងពណ៌ហ្គោលអា530និង550ពណ៌គុជនិងពណ៌ហ្គោលសម្រាប់បងយកខ្មៅទៅ530ទេប្រម៉ូសិនសម្រាប់ពណ៌គុជនិងពណ៌ហ្គោលលើកទី2ហើយ109ចុយមក QA នេះអូនឯងទិញនេះអាអូនឈ្មោះស្អីនេះអាបងកដនេះមើលមើលមួយបែបហ្នឹងនេះមេតាសេនេះយកអានេះអូន119រាម332អាខ្ជូ8បំបាញ់ទៅទីជី8ឯថ្លៃ3ជាងឯយកនេះ95ឯអីយ៉ានឹងតាមបងមានបិចប្រើអូមានបិចបងច្រឡំយីអត់មានបិចទេតាបាទបាទបាទតាលុន8ខ្មៅមួយដើមមិនហើយនឹងដូរមួយដើមបាទអរគុណបងបាទខ្ញុំទិញ2គ្រឿងឲ្យអរគុណចាស់បាទលើកទី3ឲ្យបងបាទលើកទី3ឯងនៅ10E ហ្នឹងបងយកលក់ឲ្យបងតា3.5 3.7 3.8 ទៀតផលិតផលល្អតម្លៃសមរម្យស្អាតគុណភាពខ្ពស់ចុយមកអរគុណច្រើនបាទមេតាស្អីអត់យកទេចាំងចូល120បាទ120នេះគឺខ្ញុំលក់ឲ្យតែបាទ A50 បាទលក់ឲ្យតែ220ដុល្លារទេបងអា220ដុល្លារបងណាត្រូវការតម្លាក់លេខលើកទី2ឲ្យ A50 ពណ៌សស៊ីម2ក្រុមហ៊ុនបញ្ញាប់ឡើងបងបាទបញ្ញាប់ឡើងបាទលើកទី2ហើយបងបាទ Samsung A50 បងបងលើកអា7ឲ្យអូនមើលបន្តិចមើលចំអូនយ៉ា
លើកទី2ហើយបងអាលើកទី2ហើយ120ចាំបន្តិចនេះកំពុងមើលអូអាកូនសុវណ្ណនៅយូរអូន123ស្ដាល់ហើយចាំឡើយ133ហើយដាក់133លើកទី3បាទលើកទី3អាចុយមកពណ៌សស្អាតណាមានអាយោវិញបាទតោះ121ខ្ញុំបញ្ញាំតិច121អាជេសិច J5 2016 2017 60ដុល្លារទេ200អត់ទេ210កិតមើលសិនដាក់210ដាក់លេខទូរស័ព្ទកិតមើលសិននេះតើលួចទេតែដាក់លេខពិចារណាអូខេលួចអត់បងអូនអូនចង់បានសុវែនចុយមកនិយាយសិនចឹងហ្នឹងមិនងប់ឯអ្នក like ដាក់ចង់185អូនបាទសុវែននេះស្អាតហ្មង185លឿនឡើងមានខាងស្អាតមកចប់អើពូសែតបាទ195អរគុណបងស្អែកខ្ញុំទៅយកហាងបងនោះ8មិនចាំទៅលេខខំមួយសិនទៅចាំជួយគាត់ទៅរយគាត់ទៅសណាត់គាត់បាទស្ដាយណាស់តែអត់លុយអើយចាយចាយអើយចាយចាយលឿនណាស់អត់លុយដែរជួយពាក់សិនមកដល់ណៃមួយលើកទី3ហើយបងមកលើកទី3ហើយបាទចាយចាយនេះតែតែទស្សនារហូតបើឲ្យតែមកទិញខ្ញុំបាទជួយប្រម៉ូសិនឲ្យបន្តិចបាទបន្ទាប់ពីហ្នឹងមក121បងអានេះរ៉េម2G 32G ប្រភេទ J5 បាទ2000បាទ2016បាទ17 17បាទនេះនៅល្អស្អាតទេបងណានៅល្អស្អាតទេបាទយកទៅបងអត់ខុសទេ200 120អត់បានទេអូនដាក់210មកគាត់ចង់តេសតេសមើលបើត្រូវយកបាទនេះស្អាតបង J5 2017បាទ120 60ដុល្លារ121បាទតោះទៅហើយអញ្ចឹងនៅ City Mall បងហាងខ្ញុំនៅ City Mall បាទបន្តមកទៀតបានលើកទេបងអើយសំទោសបាទ122មានស្អាត Grade A ទាំង2ក៏ប៉ុន្តែតម្លៃថ្ងៃនេះខ្ញុំបានសូមដាក់ Full Set ជូន85ដុល្លារមានស្អាតតែម្ដងខ្ញុំអត់មានស្ទើរទេបងមួយទៀតមិនមែនអាហ្នឹងអា7ហ្នឹងបង iPhone 7ហ្នឹងលួចឲ្យបងតែ175ទេបាទ7 Plus ក៏មានដែរបងសូមមើលបន្តិចបាទ7 Plus ខ្ញុំមានតម្លៃ2តម្លៃបងតម្លៃ320នេះគឺស្អាត Grade A តែម្ដងហើយនឹងតម្លៃស្ទើរលួចឲ្យបងតែ295ទេតែតម្លៃនេះគឺស្អាតបាទទាំងការឈុបទាំងខ្មៅខ្ញុំធានាថាស្អាតបងមួយនោះក៏មិនទិញពេលល្ងាចមិញក៏ត្រូវហើយអរគុណសម្រាប់ model នេះបង50យកអត់ទេបង60វាអត់ទេបង F9 Plus ក៏មានដែរញ៉ាំតិចបាទលើកទី2 G6 Grade A បងមាន12ដើមនេះយប់នេះព្រោះមែនតើ G6 បងអើយបាទ F9 Plus ក៏តម្លៃល្អដែរបងយកលួចថោកបាទយកលួចថោកទេបងតែ250ទេរៀងទី129 F9 Plus លើកទី2ហើយទៅលើកទី3ហើយនៅ G6 បាទយក195ដាក់លេខ1មកអូនចាំជួយយកអាស្អាតឲ្យមួយបាទ195មានហ្វូសេតឆាងសាកាស្គីនចូលបំរាមមកចប់133ឲ្យណៃដាក់លេខមកយកខ្មៅទៀតអញអឺបាទដាក់លេខ1មកអូនណាដាក់លេខ1មកបងបោកបាត់នៅដាក់ថាំដាក់អីណា135អូន135ណាអឺ133បាទដាក់លេខអរគុណចាដាក់លេខឲ្យហ្នឹងជួយដាក់លេខពីកាលឿនណាអូនណាអញ្ចឹងបាទចូលដាក់ណាញ៉ាដាក់ពីលើមកមួយអញ្ចឹងអូចាយយកឡើងវិញទៅបាទដូរដាក់ឡើងមួយទៀតបាទ75ខ្ញុំយក1
ចុះ75យក1អូខេដាក់មក75អូខេបន្តាស្អើស្ទើឯងមានអីខ្លះបងម៉ាសេត323ដែលបងតែងតែតែងតែទស្សនាសួររាល់ថ្ងៃដែរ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 ហ្នឹងឥឡូវមកហើយក្រេត A តែម្ដង F8 ផ្លើ123 210ដុល្លារធានាជូនមកស្អាតបងធានាជូនមកស្អាតបងណា F8 ផ្លើ RAM 464មានតែពណ៌ស្វាយទេក្រេត A ស្អាតតែម្ដងបាទជីសិតយកតែ F5 យកទេអត់អីទេដាក់លេខមកចាំនិយាយគ្នាពេលក្រោយF5 មានយកពីងាដែរឃើញយកហ្នឹងបាទលើកទី2ហើយបង7មកគេយកដាក់លេខឯទីណាអរគុណបងជួយយក7អូន1បាទចាំមើលតំណងមកបន្ថែមបាទកត់លេខលើកទី2ហើយ F8 175ជួយរកឲ្យបងណាដាក់លេខ1ជួយរកលើកទី2 123នេះស្អាតចុយម៉ែស្អាតណាស់នេះមែនហ្នឹងអ្នកតិចហ្នឹងមែនហ្នឹងតលុញឲ្យមើលអញ្ចឹងតែក្រាំងក៏អត់មានកូតអត់មានដានអត់មានទវិសអីទេថ្មីហ្មងតួក៏ថ្មីសំបកក៏ថ្មីក្រេត A តែម្ដងហើយម៉ាសិននេះធានាជូន quality 100% បង quality 100% ក្រេត A បងបាទលើកទី3បាទស្អែកខោទៅ P20 អត់មានទេ Note 9 SIM 2ក៏មានដែរបងតម្លៃថ្ងៃហ្នឹង G6 មានដែរ G7 160បង160 124 iPhone 6 Plus ដើរ scan ធម្មតាល្អខ្លាំងលឿន6ដល់ 10G សំបក SIM ទាំង2លូឲ្យតែ90ទេ114បាទកាត់លេខគាត់75ទទួលសាប់ទេណាអរគុណច្រើនបាទលើកទី3ហើយបងអាលើកទី2ហើយ124ស្អាតល្អខ្លាំងលឿនថ្លៃថ្លោបាទ iPhone 6 90ដុល្លារបងអើយតើណាមានលើកទី2ហើយ 16G អេក្រង់ស៊ីនសំបកស៊ីនស្ពណ៌ស៊ីនថ្មស៊ីនខ្នងស៊ីនបាទដាស្គីន90ដុល្លារមានចាំងសាក់កាសក្រុមស្គីន5ដុល្លារ95លើកទី3បាទ iPhone 6នេះលោកអាយអស់ទេបងអើយសោពីខឿនហ្នឹងបើហើយហ្នឹងណាចាំយកមកប្រមូលសិនទេបងអាយប្រមូលឡើងងាយមិញស្អាតស្អាតអត់ស្អាតណាកុំបារម្ភកុំភ័យកុំស្លេកមិនបារម្ភទេបាទបងខ្ញុំតែងពេកលេងបងឈប់ឡាយនោះ8តម្លៃប៉ុន្មានបងនំបីមានតម្លៃច្រើនណាមានតម្លៃគេកោតម្លៃមិនកោតម្លៃស្រីតម្លៃហុងកុងតម្លៃកាណាដាតម្លៃអូស្ត្រាលីអឺនឹងតម្លៃកូរ៉េបាទអញ្ចឹងខ្ញុំបញ្ជាក់ជូនថាសម្រាប់អតិថិជនទិញបាទនៅម៉ាញ់តិចសម្រាប់ផលិតផលបាទខ្ញុំបានធានាថា 100% quality និងរបស់ original ពីកូរ៉េតែម្ដងសម្រាប់តម្លៃលើទីផ្សារគាត់នៃការផ្សព្វផ្សាយនិងបញ្ឆោតបងប្អូនទៅទេសម្រាប់ឲ្យបងប្អូនចង់បានតម្លៃនេះគឺគេនៅតែលក់240 250និង260ដុល្លារសម្រាប់ការថែមជូនបាទខ្ញុំថែមជូននេះមិនបាច់យកថែមក៏បានដែរបងយកត្រឹមតែ250ហ្នឹងគឺ full set ល្អហើយឆ្នាំងសាកកាសគីនស្រមអា set បាទហើយស្អាតតែម្ដងហើយសម្រាប់បងចង់បាន260ដុល្លារគ្រាន់តែជាការថែមជូនហើយនឹងមានការធានាជូនទេបាទដូចជាថែមជូនកាស៊ីវទឹកឬក៏ power bank នឹងមានការធានាជូន1ខែដើម្បីឲ្យបងមានទំនុកចិត្តមកចំពោះការមានបញ្ហារយៈពេល1អាទិត្យដូរថ្មីជូនវិញនឹងរយៈពេល3ខែបញ្ហាគូផ្សារម៉ាស៊ីនឆ្លងថ្មឆ្លងអីហ្នឹងកាមេរ៉ាមកកាមេរ៉ាក្រោយសេវា Wi-Fi ហ្នឹងគឺដូរឲ្យតែម្ដងមកគឺជួសជុលមើលឲ្យដូរម៉ាស៊ីនឲ្យតែម្ដង
សម្រាប់បងប្អូនដែលត្រូវការគេហៅថាពាក់ព័ន្ធនឹងក្រមបងប្អូនរយៈពេលមួយអាទិត្យមើលហើយកុំឲ្យមានបញ្ហាពីព្រោះខាងយកពីខ្ញុំទៅគឺដើរធម្មតាគេពីព្រោះខាងតាមសុំហ្នឹងបើសិនជាអបិយាទវាគឺមានការខូចនឹងបែកឬក៏បាមើលមិនឃើញតែម្ដងអញ្ចឹងបន្ទាប់ពីហ្នឹងមកគឺទៅហៀតហើយនិយាយច្រើនពេកអត់មានអ្នកមើលឡើយ90យកដាក់លេខ1មក122ស្អីគេចេះ75បាទខាងខាងខ្ញុំស្អែកតែមានគាត់បាទបងលួតដល់ City Mall អូណា124បាទ90បងបាទអញ្ចឹងបន្តមកគឺ125 40ដុល្លារទេបាទ125នេះគឺប្រភេទLG ដែលមានកម្លាំងខ្លាំងលឿនសហាយកប់សេរីមានស្កេនកញ្ចក់ដៃ40ដុល្លារ LG X410ដែលមានឆ្នាំផលិតនៅ2017ខែ7បាទអញ្ចឹង40រៀលបងប្អូនប្រើម៉ូដែលនេះក៏ល្អដែរអ៊ីនធឺណិត LTE បើក24ម៉ោងមិនបាច់បិទទេអត់ក្តៅអត់អីទាំងអស់គឺប្រើថ្លៃណូកាន់ទៅកប់សេរីតែម្ដងអូអេក្រង់ម៉ាស់បាទបើកមកអញ្ចឹងបងនេះអស់ស្មោ40ដុល្លារទេបាទលើករៀងទី125 40ដុល្លារមានតែ3គ្រឿងទេបាទសម្រាប់ប្រទេសអីបាទបោះកូរ៉េអស់ច្រឡំមកកូរ៉េបោះអាមេរិកបាទបន្តមកទៀតទៅហើយលេខរៀងទី126បាទ126នេះបញ្ជាក់ជូនបន្តិចផងណាបាទ250ដុល្លារនេះគឺនៅល្អស្អាតទេបាទនៅល្អស្អាតទេបាទអញ្ចឹងបងណាត្រូវការបាទរែម664 200ដុល្លារបងសឹងតែមើលមិនឃើញទៅហើយតិចតិចមើលតែមិនឃើញទេបងបាទ250ដុល្លារមាន3ពណ៌មានស្វាយមានខៀវមានខ្មៅចំពោះ S10 អា S9125ហ្នឹងគឺ40ដុល្លារអូនបាទ LG អានេះពណ៌ស្វាយនេះស្អាតណាស់ល្អបងហើយនឹងពណ៌ខៀវនេះក៏ល្អដែរ 64G/6 បាទហើយនឹងពណ៌ខ្មៅនេះក៏ល្អដែរ F9 Plus ល្អតែម្ដងបងណាត្រូវការដាក់លេខបង F9 Plus 250ទេនៅល្អស្អាតគួរសមប្រើបាទបន្តពី F9 Plus មកបាទខ្ញុំសូមទៅលេខបន្តហើយលើកទី2ហើយបងអាលើកទី2ហើយជួយតម្លាក់លេខបន្ថែមបាទតលាក់លេខបន្ថែមបងបាទលេខបន្ថែមបាទលើកទី2ហើយបាទជេវ៉ាយក60វិញអរគុណបាទគាត់យកវិញហើយជេស៊ីបាទលើកទី2ហើយបាទកដោវិញក៏5បាទអញ្ចឹងទៅលើកទី2ហើយទៅលើកទី3ហើយកាត់មួយទៀតកាត់លេខកាត់2ដងចាំមួយម៉ាគាត់យកណា50ចាំលើកទី2ហើយទៅហើយលើកទី3 250បាទ126ចុយមក126ថាធូរថ្លៃមែនតើណាកកលេខក៏មិនសារទៀតអត់អីទេអូនតើពេលក៏ត្រូវកាយយកណាយើងនិយាយដល់នឹងទៀតតែបាទលើកទី2ហើយអញ្ចឹងខ្ញុំដាក់ទៅហើយបងណាអានេះគឺតម្លៃប៉ុណ្ណឹងតែខ្ញុំបញ្ជាក់ជូនបងមិញបើអូប៉ូអត់មានទេបង125មិញហ្នឹងគឺប្រភេទបាទ LG 126លើកទី3 250មានអ្នកយកបាទ127បាទ127នេះ75ដុល្លារបងអានេះ RAM 32G បាទម៉ូដែលនេះល្អខ្លាំងអ៊ីនធឺណិតលឿនគេហៅថា J730 ខ្លាំងតែម្ដងបងលក់ឲ្យបងតែ75ដុល្លារទេសម្រាប់យកកញ្ចប់ឆ្នាំងសាក់85ដុល្លារបងអា79បាទ79ហើយនឹង S7 ហ្មងបង S7 លក់ឲ្យបងតែ9705អាលើកទី3ហើយមកមកដំឡប់ហើយបាទលើកទី3ហើយអត់មានពេលហាងទៀតទេ
បាទអញ្ចឹងបន្តមកគឺខ្ញុំលេងហ្គេមខ្ញុំហាយបណ្ដាខ្ញុំមើលឆាតបណ្ដាហើយនឹងខ្ញុំមើលខមមិនបណ្ដាអញ្ចឹងសំខាន់បំផុតបងប្អូនប្រយ័ត្នបន្តិចបាទសវិនបងមិនហិច90អត់ទេ iPhone 6តាបាទលើកទី2អានេះល្អបងអា J7 2017បាទអញ្ចឹងមួយទៀត A6 លឹះបង $105 ដុល្លារទេស្ទើរទូបន្តិចបាទ $105 ដុល្លារបាទលើកទី2ហើយបាទលើកទី2ហើយបាទលើកទី2ហើយអញ្ចឹងទៅលើកទី3ហើយបងអាលើកទី3លើកទី1លើកទី2ហើយលើកទី3ហើយបាទលើកទី3បាទបន្តមកទៀតគឺ129 129នេះលក់ជូនតែ70ដុល្លារទេបាទខុសពីប្រអប់10ដុល្លារបាទគឺជេពេ10ឡាយបាទពេ10ឡាយនេះលក់តែ70ដុល្លារទេនៅល្អស្អាតខ្ចីញ៉ាញ់តែម្ដងស្អាតដូចក្រេត A 127បងពិតជាមានទស្សនៈវិស័យនឹងផ្នែកមុតណាស់បាទបងពីរអ្នកនេះខ្ញុំឲ្យទាំងពីរតែម្ដងបាទពណ៌ហ្គោលបាទពណ៌ខ្មៅនេះស្ទើរខាងនេះបន្តិចខ្ញុំមិនឲ្យទេខ្ញុំទុកលក់បន្ថែមបាទពណ៌ហ្គោលល្អស្អាតបាទអរគុណច្រើនបងអូយកតែ3អ្នកអញអើយបាទលើក3អរគុណច្រើនខ្ញុំតាក់តងទៀតបាទពណ៌ខ្មៅអរគុណទេទៀតហើយលើកទី2ហើយបងអានេះមាន3គ្រឿងមកញ៉ាំបន្តិចស្អាតតែ4បងអានេះលក់ថ្ងៃប៉ុន្តែដូចអត់មានអ្នកទិញសោះប៉ុន្តែរែម332ហើយទៅទិញទូរស័ព្ទអីមិនសັບក្រេណាកប់សេរី70ដុល្លារទេលើកទី3បាទ70ដុល្លារបាទលើកទី3បងថ្ងៃដាក់គ្នាឡើងកូនអេក្រង់អើយលើកទៅលើកមក V1053 បង53ដាក់លេខ V1053 អ្នកខ្លះបាទបន្តមកទៀតគឺ130បង130ចុយមកដូចថ្មីបងអើយ130នេះគឺ A6 plus A6 2018ដូចថ្មី95ចុយមកដូចថ្មីបងអើយអីថ្មីចុយមកថ្មីហើយបងអើយ130នេះណាយគឺអាណាលើជួអានេះបងយ៉ាស់ក្រុមឆែបែក130ថ្មីត្មងបងអើយដល់យកមកបាទ95ទេបង95ដុល្លារទេ130ដែរ332 A6 កាមេរ៉ាកប់ទាំងមុខទាំងក្រោយថ្មយនិយាយពី3ថ្ងៃហើយអត់ក្តៅទេប្រើថ្លៃណោចាស់ចាស់ប្រើទិញឲ្យម៉ាក់ប៉ានៅខេត្តល្អតែម្ដងបាទទិញឲ្យបងប្អូននៅស្រុកកឡោដែរ95បាច់ប្រើខ្លួនឯងទិញឲ្យគេបាទសម្បោលុយយ៉ាងទិញឲ្យគេតើហើយបងតើហើយអូយូរលាក់ឯងយូរលាក់ទៅយូរលាក់ទៅហើយបាទទៅប៉ែច្រើនយ៉ាងម៉ែនបាទនេះ131បង530ទេ S10 លឹះតែមួយឯងសួរហ្នឹងបាទចំពោះពណ៌គោ550ក៏ប៉ុន្តែម្ដងនេះខ្ញុំឲ្យកញ្ចប់បងណាមានឆ្នាំសាកកម្មអាសិតបាទពេល10 like ជួយយក1អរគុណច្រើនយកថ្មីឲ្យមកអូយខ្មៅថ្មីចុយម៉ែថ្មីចិត្តវិរែម332អូតែណាបានម៉ាញ់ឲ្យតិចដៃឆក់បងអើយដៃឆក់បាទបងទៅទៀតបងអាអិចមានបងអា55 56បាទអញ្ចឹងទៅឲ្យបងមកស្អាតបង53ដាក់លេខបាទអញ្ចឹង100អម131មាន2តម្លៃបាទតម្លៃ530និង550ចំពោះម៉ូដែលនេះគឺមានកាមេរ៉ាដល់តែ3វងក្របឯណោះហើយនឹងថ្មកាន់មានប្រភេទសាកថ្មខ្លាំងតែម្ដងហើយម៉ូដែលនេះក្រង់ធំហើយក្រង់ធំ530និង550លើកទី2 530និង550លើកទី2លើកទី2បាទទៅហើយលើកទី2ហើយលើកទី2ហើយ
បងណាធ្វើការទៅលាក់លេងបងអាក្នុងការឡាយនេះធានាថាកណ្ដាលអេដូចថ្មីអត់ថ្មីអត់លក់ទេអាពីដើមនេះអត់យកស្ទើរមិនលក់ទេលើកទី3ហើយបាទអញ្ចឹងបន្តមកទៀតគឺប្រភេទគេហៅថា132 132ដែលបងសួរថ្ងៃនេះបងគឺលោប្រាអាមេរិកាកាត់លេខ1អាមេរិកា90ដុល្លារទេបងអានេះនៅស្អាតដល់2បង A8 2016ដោយសារ2015អត់មានយកអា16ខ្ញុំលក់ស្អាតចុយមកស្អាតទេបងនេះតិចតិចទេអត់អត់តិចតិចទេមិនតែល្អហើយក្រង់ឆ្វង់ហ្មងបាទនេះក្រង់ធំអ៊ីនធឺណិតលឿន90ដុល្លារទេ A8 16 132 RAM 32ញាប់ឡើងបាទ RAM + 32មកទឹក295 320ចឹងលើកទី3ហើយចំពោះម៉ូដែលនេះ90ដុល្លារញាប់លេងហ្គេមតោះណា130ម៉ែណា133អស់បានអីគឺយក7 plus 134 134នេះគឺប្រភេទបាទគឺប្រភេទ A6 A7 អា2018បាទ A7 2017បាទ RAM 3RAM 3G 32G បងតម្លៃល្អបាទលក់ឲ្យបងតែ78ដុល្លារទេល្អតែម្ដង Grade A នៅសាខ្ចីញ៉ាញ់បង A78 ដាក់លេខដាក់ទីតាំងស្អាតតែម្ដងមកណាគេយកម្សោមិញមួយអានេះស្អាតចុយមិនស្អាតអើយមិនដឹងធ្វើម៉េចនេះបាទមានតែ3គ្រឿងទេ78ដុល្លារហើយខ្មៅសុទ្ធទៀតបាទ78ដុល្លារខ្ញុំអត់និយាយខុសទេការប៉ិតតែម្ដងបាទដាក់លេខទេមិនដឹងច្បាស់បាទបន្តមកទៀត135បាទ135នេះគឺជីប្រូធូតែ40ដុល្លារទេមាន2ពណ៌មានខ្មៅមានសមានខ្មៅមានប្រាក់បាទនេះស្អាតទាំងទូទាំងខ្នងដែល332អេក្រង់ស្អាតខ្លង់ទូក៏ស្អាត Grade A ដែរណោះតែ40ដុល្លារទេ135ដែល332បាទខ្ញុំបើកជូនមើល A818 100យក1អត់លក់ទេបាទលើកទី3បើកចេញអស់ថ្មបាទនេះបើកចេញហ្នឹងបងបាទល្អស្អាតបងលក់ឲ្យបងតែបាទគេហៅថា140រៀលទេខ្ញុំទោះបាទ40រៀល135ជីប្រូទូបាទស្អាតស្អាតចុយម្ដាយទាំងអស់ចុយទាំងអស់ហ่ะបងចុះតែអត់លុយបងអើយចុយម៉ាយទេ135នេះមកបាទយកចេញមកបងណែសាយរវាវាយមិនគិតទេបងរ៉េម332អ៊ីនធឺណិតអើទីទិញហើយយកបោះចោលនិយាយលេងទេស្អាតណាស់បងអើយសាយរវានេះអេក្រង់ធំចុយមកខ្ញុំប្រើមុន300ជាងបាទទៅហើយ130ចាគឺយកតែមិនអត់នេះដល់ដល់បាទទៅហើយអេ718អើអេ718ណាណារត់កាត់អេ718មួយទៀតអញឈឺក្បាលទេ134មិញមកអីជីប្រូធូ134អេ5អេ718បាទ136សេវផ្លើខ្មៅបងមាន 32G 320បាទ100នេះនឹង136នឹង68ដុល្លារស្អាតពណ៌សវិញមកបំផ្លៃពណ៌សនេះវិញតិចតិចបងនេះ78 A5 2016ចុយម៉ាល្អល្អទាំងអស់បាទ RAM 2G 16G ឆ្នាំល្អតួល្អស្អាតអេក្រង់ថ្លៃស្នូប្រើល្អមែនតើបាទម៉ូដែលនេះពងអបើកមើលមានថ្មអត់មានអាមានថ្មមួយបាទបាទអញ្ចឹង68ទេបងណា68ទេមានតែ3គ្រឿងទេលុបនេះ
ជួយជីវទៅកុំឲ្យខកបំណងបងអើយនៅ8ប្រហែលវាយសិចអូយតើ G4G ឯងធម្មតាទេអាហ្នឹងបាទតោះទៅទៀតអានេះមិនតោះលេខទៅមានតែ2ទេមានតែ3ទេអញ្ចឹង2បាទនេះ161ព្យាយាមនេះ1 127នេះអត់ដកលេខមួយទៀត011 33 0812មានទេមាន2បាទ134យក1ចុចអេផត18 2016អេ2018ហ្នឹងណាកលេខគាត់ទេចាំខោទៀតស្អែកវា18មានអត់ណាបងអង្គឲ្យ16និយាយខុសបាទតើអិចមានបងអិចមានសម្រាប់យូរទៀតហើយ136 137បងអើកាន់មិនតម្លៃម៉ាន137នេះអាសូបងតម្លៃ35សូ135មានម្ដង3ដើមទេ33បាទ33លំទោ137ពេលតម្លៃនឹងលេងហ្គេមធំបានអត់អត់បានទេអូន138បងអានេះ A7 2017ពណ៌កាន់ខ្លាំងពណ៌ខ្មៅពណ៌ហ្គោលហើយនឹងពណ៌គេហៅថាមួយពណ៌ពណ៌អីពណ៌ងន់បាទរ៉ែម332តបញ្ញាំឡើង G7 ចង់បានអត់បាន160ដុល្លារបងដាក់លេខជួយ101នៅហាងបងហ្នឹងខ្ញុំទៅមើលដល់កន្លែងអរគុណច្រើនបាទម៉ោងប្រហែលខ្ញុំអាចទៅយកបានម៉ោង10អីម្ដងខ្ញុំមកដល់ហាងដល់ព្រឹកបងលើកទី2ហើយបាទលើកទី2អត់យកលើកទី3អក្រង់ធំខ្លាំងអ៊ីនធឺណិតលឿនកប់138នេះល្អបងមានការពីទឹកបាទ137កុំទិញសោយថ្មអានឹងកុំយកបាទ157នៅបងឯងបាទ139 39ដុល្លារបងអានេះគេហៅ Luna 2 Luna 1បាទនេះល្អប្រើគួរសមហ្មងបងបាទតម្លៃដល់39ដុល្លារទេបង39ដុល្លារ Luna 1នេះអាចសួរទឹកលុយបាន V30 135កាស iPod អត់មានទេ7 Plus មានបងទៅ140បាទអញ្ចឹងខ្ញុំចិត្តលេងហ្គេមហើយខ្ញុំចាប់ដើមចាក់ជំនាញបណ្ដាបណ្ដាបាន140នេះតម្លៃល្អបងលក់ឲ្យបងតា53ដុល្លារទេបងបាទ53ដុល្លារចាំបងឯងខ្ញុំមានបំណងអីទេគាត់ថាចង់ឲ្យបងប្អូនមកទស្សនាការ live ទៅប៉ុណ្ណឹងបាន140 53ដុល្លារអេ818យកខ្មៅអត់អីទេបងបានហើយបងបាទ G7 អត់មានទេបងអើយ G7 106បាទនេះលក់ឲ្យបងតែ141 142 62 65មកលើកទី2ហើយអេ7នេះ145បងដាក់លេខមកជួយរកឲ្យលើកទី2ហើយបងបាទលើកទី2ខ្ញុំមាន S7X1 គ្រាន់តែថាវាអាមេរិកលក់តែ100ដុល្លារទេបាទអាមេរិកមានអាមេរិកម្ដងលក់100ដុល្លារទេ S7X ចាំមើលនៅកន្លែងតន់បាទលើកទី3ហើយបងមកលើកទី3ហើយ Note 4ក៏យកអស់ហើយ Note 4X ក៏គេយកអស់ដែរបាទលើកទី3ហើយ61 64បាទដោះតទៀតបងបាន143បងតម្លៃបងតា50ដុល្លារទេ
144ប្រអប់50ដុល្លារលើកនេះវាយសាច់និងវាយសាច់ធូរគ្រាន់តែខោប្រអប់មិនហោប្រអប់អា150អា160មានប្រអប់បងលើកទី2បើលើកទី2ហើយនៅ9មានចិត្តដល់ហើយបើលើកទី2ហើយលើកទី3ដល់ដល់បានអញ្ចឹងខ្ញុំនិយាយពី S10 Plus វិញ S10 Plus នេះគឺ470ដុល្លារសម្រាប់បងយកពណ៌ខ្មៅនិងបងយកពណ៌សបាននឹងមានឆាំងសាមួយសែតជូនបងអត់មានកញ្ចប់ទេលក់តែ495ទេសម្រាប់បងយកកញ្ចប់មានការធានាជូនចំពោះពណ៌សស្អាតដូចថ្មីបានលក់ឲ្យតែ510ដុល្លារទេចំពោះ S10 Plus ពណ៌សបាន35 Luna យក Oh my god កាលេលក់បាទតោះទៅទៀតបងទៅទៀតអឺ iPhone 7បង146និង147 146នេះលក់ឲ្យបងតែ360ដុល្លារទេពណ៌ក្រហម 128G មានឆាំងសាមួយសែតជូនបាទមានឆាំងសាមួយសែតជូនបងតែម្ដងមកលក់តែ136ទេហើយនឹង320ដុល្លារគឺលក់ឲ្យបងតម្លៃកប់សេរីបង model នេះគឺតើ32G ខ្មៅក៏ប៉ុណ្្នឹងសក៏ប៉ុណ្្នឹងងោក៏ប៉ុណ្្នឹងដែរ A15G ប្រអប់មានដល់ហើយបាទទៅហើយ146 365ទាំងខ្មៅទាំងងោខ្មៅទាំងក្រហមហើយនឹងបាទ147 320និង290បាទបន្តមកទៀតទៅលេខមួយទៀតហើយបងមកគឺ138បាទ148នេះគឺ A15G លក់ឲ្យបងផ្សេងកណ្ដាល A15G លក់ឲ្យបងតែ860ដុល្លារ860ទេបង A15G ហើយនឹងអូសន្តោ Note 10 Plus Note 10 Plus 5G 8ឲ្យជាងហើយអានេះ508នៅ8អស់ហើយ F8 170ដុល្លារបាទអានេះគឺមានបងអានេះ88បាទនេះ8 6ទេ860ដុល្លារនៅ8ក៏មានដែរអានេះអត់មានហៃសៀលទេបងណាថ្មីតែម្ដងពណ៌ខ្មៅលក់ឲ្យតែ508ទេបាទ508បាទឌូរត់ឡើងសម្រាប់បន្តិចបាទលេខចុងក្រោយគឺបាទទៅហើយបាទលេខចុងក្រោយគឺតម្លៃល្អតែម្ដងមកចំណាប់បងប្អូនដែលតែងតែទស្សនាការ live ខ្ញុំនេះបាទទស្សនាការ live ខ្ញុំនេះគឺប្រភេទ Note 9មក Note 9នៅតែ378ដុល្លារទេបងតម្លៃល្អបាទ Note 9បងឆ្ងល់ថាម៉េចអត់តចេញមកវាអត់តដាក់ឲ្យមើលឥឡូវ Note 9មកហាងជូនហើយបាទចាំបន្តិចអណោ9នេះគឺតានាងហុញហុញបាទតើហើយបងបាទខ្ញុំមកសូមនិយាយរឿងនៅ9បន្តិចបាទអញ្ចឹងនៅ9នេះបាទយប់នេះលក់ដាច់ទៀតអេយប់នេះអត់ស្ូវមកនេះបងអើយដោយសារអត់ស្ូវយកផលិតផលមក live ច្រើនគាត់ថាដឹងបងប្អូនមានបាទខ្ញុំមកនឹងផុសវីដេអូចំពោះ model មួយនេះបាទចំពោះវីដេអូនេះក៏មានការផុសបន្តិចទៀតដែរបាទគឺ150ដុល្លារអើលេខរៀងទី150 378ដុល្លារបាទបញ្ជាក់ជូន378ដុល្លារនេះសឹងតែក្រេត A ទៅហើយបាទហើយម្នាក់នេះក៏សម្រាប់បងចង់បានល្អប្រើតែម្ដងគឺ395
មានឆាំងស្អាតកាសគីនចូលមកសែតជូនហើយបើបងចង់បានស្អាតការ៉េត A ថ្មីតែម្ដងបាទសឹងតែមើលមិនឃើញណាថ្មីអឺថ្មីទៅហើយគឺមានកញ្ចប់ធានាជូនមួយខែឆាំងស្អាតកាសគីនស្រោមបូកការធានាហើយនឹងមាន power bank និងកំសៀវទឹកបាទលុយតែ $3,410 395និង378បាទ378នេះគឺមានអគេហៅថាឆ្នាំងសាកជូន1និងស្គីនជូន1ហើយឲ្យស្រោមមួយទៀតអត់អីទេបាទសឹងតែអស់ទៅហើយ note 8 note FE មានមកដល់អឺ note FE លុយឲ្យម៉ាននេះ note FE បើយកលុយឲ្យតែលុយម៉ាននេះ note FE ដូចតែ note 10ដែរបាទតើអញ្ចឹងចូលលេងហ្គេមមកចាប់រង្វាន់បាទទូរស័ព្ទមកគ្រឿងមិនដឹងដាក់មកអីទេអត់បានយកមកក៏ប៉ុន្តែដាក់អា35នេះទៅបាទតែខ្ញុំចាប់ដើមលេងតែម្ដងបាទមានមករង្វាន់មិនដឹងមករង្វាន់បានរង្វាន់ហើយចាំមើលសិនប៉ុន្តែចាប់$33នេះមួយអញ្ចឹងបងប្អូនណាកុំភ្លេចចូលសេអាហើយ Adobe E ក៏មានដែរអត់បានទេបងមកអញ្ចឹងខ្ញុំធ្លាក់តម្លាកាមេរ៉ាបន្តិចហើយសរសេរនេះទៅយកនេះមកសរសេរបាទអញ្ចឹងបងប្អូនណាត្រូវការកុំភ្លេចចូលសេអាហើយបាទអញ្ចឹងមើល model នេះហើយបាទមើល model ដែលបងប្អូនតែថាចង់បាននេះហើយបាទអញ្ចឹងបងប្អូនត្រូវការកុំភ្លេចដាក់លេខដាក់ទីតាំងដាក់តំបន់បាទទៅហើយអញ្ចឹង100រង្វាន់ថ្ងៃនេះគឺមាន3រង្វាន់បាទគឺ137ដល់3រង្វាន់មករង្វាន់បាទសំខាន់ឲ្យតែបងប្អូនត្រូវការគឺដាក់ឲ្យតែម្ដងបាទអញ្ចឹងខ្ញុំយកអានេះដាក់នៅខាងលើដែលស្អាតឃើញអរគុណចាសម្រាប់ការគ្រប់គ្រងយប់នេះគឺលេងហ្គេមលឿនបំផុតសុំ3សុំពេលតែ1នាទីបានណាម៉ាបាទ note FE ចុយម៉ាឲ្យស្អាតឲ្យមិនក៏មិនយកបងអើយស្អាតចុយម៉ាបាទតោះទៅហើយនឹងអញ្ចឹងថ្ងៃនេះលេងរង្វាន់3រង្វាន់នេះបងណាឆ្លាញ់មួយណាក៏បានដែរចាំមួយខ្ញុំរៀបចំជូនហ៎អឺអឺដាក់គាត់ហ៎165ហ្នឹងស្រួលកញ្ចប់ឲ្យទៀតថាមិនបានចុះទៅដាក់កញ្ចប់ទៅបាទតោះទៅទៀតអញ្ចឹងខ្ញុំចាប់ដើមរៀបចំកម្មវិធីគេហៅថាលក់ដេញថ្លៃហើចាក់ចម្រៀងស្ដាប់ហើយបាទថ្ងៃនេះក៏មានរង្វាន់ដែរអញ្ចឹងខ្ញុំឲ្យបងប្អូនខ្ញុំសរសេរពាក្យបន្តិចឲ្យមើលក្រដាសបាទអញ្ចឹងថ្ងៃនេះខ្ញុំលេងលឿនខ្ញុំមកលេងយូរទេអញ្ចឹងបងប្អូនណាត្រូវការបាទជួយទូរស័ព្ទ$200 ណាចេះអត់បានទេបង210អស់បាទ210ជូនបង120បកចោលសរសេរ210អស់បងឯងមកបាទ$210ខ្ញុំរកវិញ្ញាសាអញ្ចឹងខ្ញុំចាក់ចម្រៀងជូនមន្តទីបន្តែខ្ញុំនិយាយរឿងរង្វាន់វិញបងណាចូលមើលរង្វាន់គឺខ្ញុំបាទគឺខ្ញុំមកឆែកកុំព្យូទ័រខ្ញុំយកកុំព្យូទ័រមកឆែកកាសែតបាទខ្ញុំមើលកុំព្យូទ័រមកឆែកកាសែតអញ្ចឹងបងណាអត់បានសែតទេគឺខ្ញុំអត់បានឲ្យទេណាអញ្ចឹងបងចូលទាញការទាញរង្វាន់បងត្រូវចូលសែហើយបាទនេះកុំព្យូទ័រខ្ញុំហ្មងបាទកុំព្យូទ័រខ្ញុំអញ្ចឹងខ្ញុំចូលមើលពីព្រោះខ្ញុំយកទូរស័ព្ទមកមើលបានមើលអញ្ចឹងបើខ្ញុំចូលមើលបងអត់បានសែគឺខ្ញុំអត់ឲ្យទេអញ្ចឹងបងណាដែលត្រូវការការចង់លេងហ្គេមថ្ងៃនេះត្រូវរង្វាន់គឺចូលសែហើយបាទខ្ញុំនៅទូកោអរគុណចាំ111ក៏មានដែរ101ចាំមើលលេខភ្លៀង128សុំមើល136 128អរិទ្ធហើយលើកមើលគេចង់មើលអីដាយកគេមើលនេះអញហោះយកនិយាយអត់នេះអញខើខាងនេះ
ឈរនេះមកគេចង់មើលអីកាន់ទូសោហត់ឲ្យគេមើលទៅហើយខ្ញុំចាក់ចាប់រាមចាក់ចម្រៀងឲ្យបងមកខ្ញុំចាប់រាមចាក់ចម្រៀងឲ្យបាទអរគុណចាណាសំណួរដែលសួរគឺបងខ្ញុំអ្នកលើកឲ្យមើលហើយយល់និយាយអត់ក៏យកមើលកាន់លើកឲ្យមើលនេះដូចកា128បាទអញ្ចឹង128ក៏លើកនេះមើលបាទអញ្ចឹងអាហត់ចឹងឲ្យគាត់មើលទៅបាទអរគុណច្រើនទៅបាទគាត់ត្រូវការទិញអីយើងចាំយើងដកហ្នឹងឲ្យបាទតោះឥឡូវខ្ញុំចាប់ផ្ដើមមកចាក់ចម្រៀងឲ្យបន្តមកទៀតគឺមានការចាប់រង្វាន់ភ្លាមភ្លាមបាទបាទបងមើលអាហ្នឹងស្អាតទេប្រអប់បង144មិនបាញ់មើលទេប្រអប់ថ្មីតែម្ដងតា60ដុល្លារទេបាទហើយ F8 Plus មានF8 Plus ជួយគាត់មើលនេះ123ស្អាតហ្នឹងណាអឺហើយធ្វើចឹងដាក់ចិត្តឃើញរវាយហើយដៃយើងយើងចូលមកខាងនេះយើងមកខាងនេះមកឲ្យវាឃើញរូបយើងវាគាត់មើលបាទតោះទៅទៀតខ្ញុំចាប់ផ្ដើមស្អាតបងស្អាត F8 Plus នេះបាទតោះឥឡូវខ្ញុំចាប់ផ្ដើមមកចាក់ចម្រៀងបន្តិចហើយនឹងលេងហ្គេមហើយខ្ញុំឲ្យគាត់កាត់វិញ្ញាសាបាទអញ្ចឹងបងប្អូនជួយសេឲ្យបងF9 Plus ក្រុមហ៊ុនដូចយក Note 10 Plus យកមកមើលសិនបង iPhone មានអត់ដូចអត់តមានទេបងបាទបាទអញ្ចឹងដាក់ទីក្រុងមានមេឃមួយចាក់ដដែលដែរអូខ្ញុំឯមុនខ្ញុំដាក់ខ្ញុំមានអាបងមួយគេដាក់អឺស្អីគេ Sound Live អីគេ Sound Live Music គេមកស្អីឯផេកគេនោះSubscribe វាហើយហើយអត់ឃើញបានខ្ញុំអូយ sorry បាទតោះអឺដាក់បាទទីក្រុងមានមេតោះអញ្ចឹងបាទទៅហើយបងបាទអញ្ចឹងខ្ញុំចាប់ដើមអឺបាទខ្ញុំចាប់ដើមរមញាសាជូនហើយឲ្យកត់ហើយខ្ញុំចាប់ដើមហៅដេញថ្លៃមួយមួយដើម្បីបងប្អូនត្រូវការបាទអរគុណច្រើនអរគុណច្រើនសម្រាប់ការសេអាថ្ងៃនេះខ្ញុំរកពាក្យថ្លៃបំផុតដើម្បីឲ្យបាទបាទអញ្ចឹងខ្ញុំចាប់ផ្ដើមហើយខ្ញុំចាប់ផ្ដើមរាប់ពីលេខ1 100បាទ101ហ្នឹងគឺយកបាត់ហើយអញ្ចឹងខ្ញុំចាប់ផ្ដើមលេខវា105តែម្ដងអា105លើកទី1បាទអញ្ចឹងហ្គេមចាប់ផ្ដើមលើហើយបាទ105លើកទី2 116 F9 Plus ដូរបង60ដុល្លារម៉ូដែលអីអើយបាទប្រាប់បងអើយ116បាទលើកទី2 116សេច Plus បងលើកទី2 F8 Plus ដល់យក F9 Time 340អូស្រួលថ្ងៃបងនេះមកយកមកមិនខ្វល់ទេ136មកដែរអីលើកទី2ស្អាតទាំង2បងទីក្នុង Half Life ស្មុំស្មុំ182ដល់អត់ទេបង210ធានាជូនហើយពីដល់ដល់វាយកមើលខុសលើកទី2ទៅហើយបងណាទៅហើយលឿនឡើងម៉េចបានហើយលើកទី2ហើយទៅលើកទី3ហើយបាទសុំមើល108ស្អាតបង
្អាតបងមានស្អាតមួយស្ទើរមួយបណ្ដាអាអាខាងលើស្អាតនេះបើអានេះស្ទើរអានេះចោល10រៀលបានសុំមើល135អាលើកទី2ហើយបាទអញ្ចឹងទៅហើយបងណាបាទលើកទី2ហើយបង G4 បងបាទវិញ្ញាសាថ្ងៃនេះគឺពាកស្រួលទេបាទពាកគេហៅថាធ្វើជាសមុទ្របាទតើពាកនៅខាងក្រោយយ៉ាងម៉េចបងនៅមាន4ពាកនៅពីក្រោយបង4ពាកនៅពីក្រោយមានបង130 160ដុល្លារ G7 លើកទី2ឲ្យបងមកទីយើងតែមូវមានទៅលើកទី3បងបាទលើកទី3ឲ្យ G4 មានឲ្យយកទេ M8 ប្លុក 210 អត់បានទេបងលើកទី3ឲ្យ G4បាទអញ្ចឹងបង106 108លើកទី2បាទធ្វើជាចំណត់យ៉ាងម៉េចបងមាន4ពាក្យនៅខាងក្រោយ V3 ទៅ V4 បងលើកទី2អត់ទេ111 38បងទាំង2 F4 ក៏38ដែរ107ស្អាតជួយម្លាយស្អាតដែរមិនណាមទិញអត់អើយធ្វើជាចំណត់ទឹកដោះអត់ទេធ្វើជាចំណត់ទឹកដោះអត់ទេបងអានេះចង់និយាយថាអញ្ចេះធ្វើជាសមុទ្រតាទឹកសមុទ្រហ្នឹងវាយ៉ាងម៉េចបាទបើយើងជាសមុទ្រតាយើងធ្វើយ៉ាងម៉េចចង់និយាយចេះបើខ្លួនយើងជាសមុទ្រតាយើងធ្វើយ៉ាងម៉េចបាទខ្ញុំសូមមើលជួនជំនះបន្ទាប់សិនខ្ញុំពត់មើលហើយបាទជួនជំនះអសមកធ្វើជាសមុទ្រមិនខ្លាចព្រៃទេអត់ត្រូវទេມັນខ្លាចមេឃអត់ត្រូវដែរມັນខ្លាចដើរលេងបាទអត់ត្រូវទេបងណាគេ107គេយកមែនលើកទី2ហើយធ្វើជាសមុទ្រត្រូវមានចិត្តជាតិប្រៃហេត្រូវមានជាតិប្រៃជួយប៊ីត្រូវអាលើធ្វើជាសមុទ្រអើត្រូវប្រៃសអត់ទេបងមិនចេះរឹងរីងស្ងួតអាយ៉ាចិត្តត្រូវហើយស្អាតបំផុតហៅម៉ាច់ Note FP 300 165 38យកមែនអាហ្នឹងអាជេស្វែងជេធូប្រូយកទៅមិនសួរម៉ែអីទេប្រាប់គាត់ទៅទិញក៏មិនបានណាអញលក់ខាន20ឥឡូវអញទិញមានអី38ណែអត់គាត់យកទៅមិនសួរទេកាត់លេខគាត់ចូលហ្នឹងទៅហើយយើងចូលរវល់កាត់អីបានបាទធ្វើជាសមុទ្រមិនត្រូវប្រកាន់អីយោចំក្រុមឆែបមិនត្រូវចេះហត់អត់ទេមិនខ្លាចជាតិប្រៃអត់ទេអត់ត្រូវទេលើកទី2បងលើកទី2ហើយអត់ខ្លាចជាប់ជុះអត់ត្រូវទេអ
អត់ត្រូវទេអត់ត្រូវទេបងអត់ត្រូវទេបងអត់ត្រូវទេមិនចេះរឹងរឹងទៅតឹងអត់ទេធ្វើជានៅធំអត់ដែរបាទមិនខ្លាចមិនចេះសាបអត់ទេមានចិត្តទូលាយចុយមកពីលក់លេខពិសេសពីទៅលើទី3បាទរសជាតិប្រៃក៏ត្រូវដែរខ្លាចរីស្ងួតក៏ត្រូវដែរណាអត់ត្រូវអត់ត្រូវទាំងពីរទេមិនត្រូវរៀថយក៏ដែរ108 109លើកទី1មិនចិត្តធ្ងន់ក៏ដែរបងមិនត្រូវខ្លាចទឹកក៏ដែរមិនប្រកាន់អត់ទេបងមិនខ្លាចរលកក៏លើកទី2យោ122ដល់10អូខេដាក់លេខដាក់លេខមកបងបងឯងយកទៅមិនខកទេបងបាទណែអូន111 38ឡានណាគេយកមិញ111អញបាទកុំភ្លេចថាងថាអើយតែតែមកខានទៀតថាឲ្យយកទៅគ្នាលោកខានអីអឺធ្វើជាមនុស្សធំអត់ទេមិនត្រូវប្រកាន់ក៏ដែរមិនខ្លាចរីងស្ងួតក៏អត់ដែរត្រូវឲ្យមានចិត្តទូលាយក៏អត់ដែរការខ្លាចរីងស្ងួតក៏អត់ដែរបងធ្វើជាសមត្ថបាទមិនហើយខ្ញុំបង្ហាញវាមកគេហើយដោយសារអឺបាទដោយសារបងគាត់សួរអើគាត់បាទគាត់និយាយថើបាទធ្វើជាសមត្ថមិនអីបងអត់ត្រូវទេបងអត់ត្រូវទេចិត្តទូលាយក៏អត់ដែរអូណាគេដាក់លេខ011អីគេម៉ែគេហ៎អេ8ផ្លោបានទេបង210បងសម្លាញ់អើយមាន109ខ្ញុំអត់ហ៊ានលក់អីធំល្វឹងល្វើយក៏អត់ដែរມັນហត់នឹងទឹកអត់ទេបងມັນល្អអត់ទេມັນជ្រើມັນទឹកជ្រើក៏អត់ដែរມັນចេះរៀថយក៏អត់ដែរត្រូវធំទូលាយក៏អត់ដែរបងមានរសជាតិប្រៃក៏អត់ដែរມັນខ្លាចភ្លើងចុយមកបីអាมันចោះចាញ់ចុយមកសបប៊ីมันខ្លាចទឹកសាបក៏អត់ដែរ108អត់ទេมันខ្វះត្រីក៏អត់ដែរចុយមកអាមើលខ្វះត្រីពីរទៀតมันធម្មតាទេក៏អត់ដែរมันជ្រៅមាននៀកក៏អត់ដែរអីគេអត់ត្រូវទេបងអត់ត្រូវទេអត់ត្រូវទេបងមិនតាន់ទេបងនោះដាក់លេហើយពីឲ្យដល់អូខេកាត់នៅរឹតអេពីឲ្យដល់មកកាត់នៅអត់ទេបងនឹងកាត់យកនេះលេខ120អា120អាអីអី20មែនណឹងនោះកាត់លេបាទទៅហើយអត់ត្រូវទេណានេះអត់ត្រូវហើយបានមើលចម្លើយមិនដឹងទេលើកទី2បងលើកទី2ត្រូវចេះតស៊ូត្រូវចេះរីងស្គួតក៏អត់ដែរជីសវែនណាមានទេត្រូវចេះអស់ត្រីມັນខ្លាចជូបលៀងអត់ដែរມັນចោះចាញ់អត់ទេបងខ្លាចក្រពើក៏អត់ឯងទឹកសមុទ្រណាមានក្រពើនៅគេនិយាយបាទត្រូវទេសៀម៉ានដងសៀម៉ានដងម៉ានហើយ
ចេះតកក៏អត់ដែរខ្លាចជុះក៏អត់ដែរចេះដឹងស្ងួតក៏អត់ដែរខ្លាចនឹងស្ងួតក៏អត់ដែរបាទលើកទី2ហើយសមុទ្រมันស្ងួតអត់ទេมันតូចក៏អត់ដែរมันខ្លាចរលកក៏អត់ដែរបាទលើកទី3ហើយមកណា111នេះបាទ110បាទសុំមើល116ចាំបន្តិចដល់ហើយបាទអត់ទេអញ្ចឹងទៅហើយ112 113បាញ់មើលបងក្រេតអីមិនខ្លាញ់រីងអត់ទេបងខ្លាញ់ញញើតក៏អត់ដែរមិនត្រូវខ្លាចខ្យល់ក៏អត់ដែរ111បង111មិញ38បាញ់ដាក់លេខមកបងមិនបរាជ័យក៏អត់ដែរមិនខ្លាចត្រីក៏អត់ទេបងមិនអត់ត្រូវទេបាទលើកទី2ហើយជឿជឿបានអត់អត់ទេបងមិនរៀមិនមិនត្រូវរៀថយក៏អត់ដែរសមុទ្រមិនឆេះក៏អត់ដែរបងខ្លាចជឿជឿក៏អត់ដែរខ្លាចអស់ជាតិប្រៃក៏អត់ដែរបងអឺស្អីគេអឺ1880ជួយស្អីគេអញ1880ខ្ញុំយកអូ18អូខេចាំមកកាត់លេខបាទលេខទី2ហើយលេខទី3ដែរផងសម្រាប់ហាត់ពេលចាំបាន18កាត់យកហើយខ្លាចទឹកជំរៅអត់ទេបងមិនខ្លាចក្របបានទេមិនក្របបាល់អត់ទេមិនខ្លាចត្រីនៅអត់ទេមិនខ្លាចភ្លៀងក៏អត់ដែរអឺมันខ្លាចខ្វះក៏អត់ដែរมันខ្លាចរុកអីបែរុកជាបៃតងมันខ្វះរុកជាបៃតងអត់ដែរมันត្រូវចង្អៀតក៏អត់ដែរมันមានអំបិលมันខ្លាចអត់ទេពាក្យហ្នឹងអត្តន័យត្រឹមត្រូវបងអត់មានអត្តន័យប្រខាច់ប្រខូចនិយាយខ្វះរុកអត្តន័យទេគឺវាមានអត្តន័យបងប្អូនលេងជាមួយភេងម៉ែបន្តិចដឹងហើយដាក់មកពាក្យគឺអត្តន័យមានន័យជ្រៅតែម្ដងมันខ្លាចត្រជាក់អាយ៉ាប៊ីបាទ108នោះ108ណាគេដាក់លេខមួយទៀតអត់ដែរបាទ2នាក់មែន2នាក់ចាំស្អាតយកអស់ហើយមួយទៀតណា108នេះបងខ្ញុំជួយរកស្អាតឲ្យដាក់លេខចំនួនហ្នឹងបាទអញ្ចឹង115ទៅហើយសមុទ្រមិនខ្លាចជ្រៅអត់ទេចំសមុទ្រចិត្តព្រះចុយមកប៊ីបាទមិនអស់ត្រីក៏អត់ដែរបាទខ្វះគ្រោះធម្មជាតិក៏អត់ដែរបាទมันមានជំរោគក៏អត់ដែរបាទខ្លាចអត់ទឹកក៏អត់ដែរខ្លាចมันមានទឹកក៏អត់ដែរបាទมันត្រូវខ្លាចទឹកសាបក៏អត់ដែរបាទបែបដូចជាប្រៃมันខ្លាចរលកអត់ទេបងលើកទី2ធ្វើជាសមុទ្រมันខ្លាចញញើតខ្លាចអ្វីទាំងអស់អត់ទេស្ងប់ស្ងាត់ក៏អត់ដែរមនុស្សរស់នៅក៏អត់ដែរខ្លាចជុះអត់ដែរมันខ្លាចមនុស្សក៏អត់ដែរលើកទី2 116ហើយមកឯងសួរមិញហ្នឹងมันខ្លាចផ្លេចជាតិប្រៃអត់ទេខ្លាចចឹងទលេអត់ដែរបងมันចែកខ្យល់ជុះក៏អត់ដែរខ្យល់ក៏អត់ដែរខ្វះអ្នកណាក៏អត់ដែរសមុទ្រมันខ្វល់អ្នកណាក៏អត់ដែរมันខ្លាចទឹកសាបក៏អត់ដែរលើកទី3ចេះរៀថយក៏អត់ដែរបាទតទៀត
17មាន2គ្រឿងលើកទី1 78ដុល្លារធ្វើជាសមុទ្រមិនអត់ទេបងផ្លិចចិត្តប្រៃក៏អត់ដែរដឹងជំរឿចិត្តក៏អត់ដែរមិនបាត់ចិត្តប្រៃក៏អត់ដែរមិនខ្លាចមេឃដីក៏អត់ដែរចុយមកមិនខ្លាចមេឃដីល្អហ្មងអត្តន័យជឿជឿចិត្តក៏អត់ដែរមិនខ្លាចអ្វីឡើយក៏អត់ដែរមិនខ្លាចទឹកក៏អត់ដែរខ្លាចកម្ដៅក៏អត់ដែរបងរីងស្ងួតក៏អត់ដែរលើកទី2 16G មិញបងអូន 16G មិនខ្លាចស្ងប់ស្ងាត់អត់ទេមិនខ្លាចកាណូតអត់ដែរអាហ្នឹង135បងមិនខ្លាចភ្លៀងខ្យល់ក៏អត់ដែរ 16G បង iPhone 6 Plus មិញធ្វើជាសមុទ្រដោយចិត្តមនុស្សក៏អត់ដែរមិនខ្លាចអ្វីអ្វីក៏អត់ដែរធ្វើជាសមុទ្រមិនកំដរថ្ងៃក៏អត់ដែរធ្វើជាសមុទ្រមិនជ្រៅក៏អត់ដែររួមដៃអូននៀលមងថាក្របីមិនអាងស្រាប់ក៏អត់ដែរបងស្ងប់ស្កល់ក៏អត់ដែរមិនខ្លាចធៀបដើមក៏អត់ដែរទុនខ្សោយក៏អត់ដែរទុនជ្រៅក៏អត់ដែរគ្រោះធម្មជាតិក៏អត់ដែររលកបោកបក់ក៏អត់ដែរ121លើកទី2មិនខ្លាចមនុស្សក៏អត់ដែរតើកូនអ្នកស្រែតែស្រែបងគឺស្រែពិនបាទមិនអ្វីអ្វីទាំងអស់ក៏អត់ដែរលើកទី3បាទបងដាក់ M8 Plus ដាក់លេខមកបងលួយបងឯងមួយ M8 Plus ដាក់លេខមកបងអណិតបងឯងបងបាទមាន2ដើមទៀតបងណា123 124អូបសាក៏អត់ដែរខ្វះជាតិអំបិលក៏អត់ដែរអត់មានពាក្យអង់គ្លេសទេខ្មែរទាំងអស់អត់មានម៉ាញតិចទេខ្លាចរីងស្គួតក៏អត់ដែរខ្លាចទឹកក៏អត់ដែរមិនខ្លាចឈឺក៏អត់ដែរលើកទី2ហើយមិនខ្លាចសាបសូន្យក៏អត់ដែរនៅស្អាតស្អាតតែម្ដងមិនខ្វះមិនខ្វល់រៀមអត់ដែរបងភាពឯកាក៏អត់ដែរបើលើកទី2ហើយបងតែត្រូវការ M8 Plus ជួយតម្លាក់លេខ1មានលេខក៏ដែរ M8 Plus តម្លាក់លេខ1បងណាដាក់ឲ្យបងឯង200កុតដុល្លារ200ដុល្លារមិនរីងស្គួតអត់ដែរមិនកោះស្រោយបាទមិនខ្វះកោះស្រោយទេ V50 ប្រហែល200 grade A តែម្ដង370កញ្ចប់បងមកកញ្ចប់370ដុល្លារកញ្ចប់សាំងសាក់កាសគីនសរុប1សេតការធានាជូននិងកាដូថែម1សេតតែម្ដងនិយាយរួម370ដុល្លារបំរាមមកចប់បាទមិនខ្វះអ្នកលេងទេអត់មានអ្នកឆ្នេរទេអ្វីអ្វីខ្លាចគ្រប់យ៉ាងក៏អត់ដែរខ្លាចមនុស្សក៏អត់ដែរលើកទី2ហើយបាទអស់ជាតិប្រៃបាទអេដាក់អត់ទេបងណាបាទខ្ញុំមើលទៅដូចជាបងប្អូនគាត់ share ទាំងអស់មនីថយក៏អត់ដែរមិនខ្វះដែរអញ្ចឹងឲ្យទៅចម្លើយណាដែលត្រូវគឺខ្ញុំដាក់ drop pin ចម្លើយឲ្យបាទ drop pin ចម្លើយនៅខាងលើនេះហ្នឹងគឺត្រូវហើយណាបងណាសមុទ្រមិនខ្លាចទេសភ្ជាប់ទេអត់ទេលើកទី3អត់មានអ្នកយកមែន90ដុល្លារ iPhone 6ប្រដាក់យកបញ្ចប់ទៅយ៉ាងនេះ125 126លើកទី1រួមដៃអូនខ្វ
បាសមុទ្រអត់ទេមិនរៀរយ៉ាក៏ដែរគ្រោះថ្នាក់ធម្មជាតិក៏ដែរនោះអេមបីផ្លើដាក់លេខឯងក៏លេខ1លើកទី2ឲ្យបងស្អាតណាបងអើយជួយមកបងឯងស្អាតមកលួចៃគាត់ប្រើមិនងាយធ្វើក៏ដែរវែងឆ្ងាយក៏ដែរគឺស្នេហ៍ពិនពៀនទឹកទន្លេក៏ដែរខ្វះចិននៅក៏ដែរហេបកាច់យកចូលនយោបាយលើលើកទី2 1450 លើកទី3ដងណាលើកទី3ហើយឡានសុំចិត្តសុំចិត្ត1450មកមើលចំនួនឡើងមើលសូន្យចិត្តទៅហើយសូន្យចិត្ត20 22 03 F8 ផ្លាស់អញ្ចឹងសូន្យចិត្តតាមយាយកាត់ចូលបាទសូន្យចិត្តយក V5 បំរើមកចប់អូអរគុណសូន្យចិត្តយកមកចប់ចុយម៉ាអើយអញអញខ្លាចអឺអីឆ្លងកាត់มันคลายอดอดมีทั้งอ่ะมาแล้ว108แบงสําหรับจะอดเลยว้าวโอ้ๆๆมันกว่าสมอลดิสไนเปอร์ก็ได้กว่ามัจฉาก็ได้อยู่ๆๆมามันกว่าอัมเบลก็ได้คลายวี5ก็ได้บําเพ็ญตะเลก็ได้ F9 พลัส 126 อ๋อ205บองสําลัญ205អីម៉ែ250តែទេនឹងទៅទិញទូរស័ព្ទអីបានព្រើទេបងអើយបាយទៅទិញទូរស័ព្ទណាព្រើបាន250 F9 លើប៉ុណ្ណឹងមានជីវិតអត់ទេមិនពិបាកអត់ទេខ្វះព្រះច័ន្ទក៏ដែរដាក់លេហើយកុំឲ្យស្ដាយក្រោយអឺចេះវិញស្ងួតក៏ដែរហ៎អីគេបានទៅទៀតហើយ128ចុយម៉ាយទៀតហើយបាទជួយជំនះបន្ទប់គឺអសខខ្ញុំលេបញ្ញាប់ចឹងមកខ្ញុំបញ្ញាប់ដេកខោជើងលោខោជើងលោខ្លាចទឹកជំរៅអត់ទេបងប្រើស៊ីម2បានអត់ទេមិនកែប្រៃបាទមិនខ្លាចរលកអត់ត្រូវទេ129លើកទី1មិនខ្លាចត្រីអត់ត្រូវទេមិនខ្លាចក្តៅក៏អត់ដែរលើកទី2 70 ដុល្លារនៅសល់3ដាំมันមានទឹកសាមនេះខោជើងលោនេះវាយមើលបាទលើកទី2បង F9 ផ្លើមានឆាងសាអត់អត់អីឲ្យលើកទី2ឲ្យបងມັນខ្លាចជ្រៅអត់ទេມັນខ្លាចឧបសគ្គក៏អត់ដែររីងស្ងួតក៏អត់ដែរខ្វះត្រីក៏អត់ដែរលើកទី3ឲ្យມັນខ្លាចខ្ចោកអីគេចោកបក់ទឹកសាមក៏អត់ដែរ
ba tới biết ơi, 100 sang lực đi mùi 100 sang mùi lực đi bì pra si thu menu pra si thu bạn ọt bọc chậm thai si ôi xài si anh được si thu nè thôi chứ chúng mình khai tất sạp ở đây đi bọn khai tất sạp ở đây đấy mình khai chỉ chọn con mình khai tất cọ ở đấy mình khai bắt bóng ở đấy mình nè nè có đây tất sạp ở đây lực tí pi hơi mình khai cặp ba có đây mình tẹp bánh có đây slap mình đúc có đây khai chọc chú có đây lực tí pi hơi chúa tài anh lực tí pi hơi bọn bạc nhóm từ xa mẹn đến ngay này cứ mà nơi họt mà miên ví dụ phí ra học tập ra là lá này cứ gọn miên chân ra nào xong bây mà ví dụ đấy ba mình khai thôn gọt đây và khai phái gọt đây bởi ai tới đồng vốn cứ chạy chút cái này tầm đó ba chẳng phút đồng vốn nơi miên là tệ chôn mà nè này con mình toàn ê làm được rồi đi à ồ cảm giữa phòng phá bộ bên à mà vô chứ ngay phim đâu rồi đi chạm tinh ngay khỏi rồi chạm thai mau rồi lớp đi bay dọa bảo các con này tay là chui chiêu chui quăng cho chui xe chui thủng lạ lên chui đạn tinh tăng rồi chui đạn say thà lớp đi mười lớp đi bay đấy bọn mình khai nơi hết mình khai ai ca mình khai shop chu ôi mình khai nôm phlương chọi ma mình khlai a tất pri a tất ba a tần nay trâu khlang na bong oi thưa chia sở mốt mần hay khơ chừng lơ ba hai mươi tiết ơi mình khai đi cái bông mình khai được lâu mình khai thế này ha bà biết đặt chơi chụp lõi cứ nhom ăn miên vậy thì anh đấy xong bịa pin bọn em mình khai nữa thử đấy mình khai ngút cả trời đài lớp đi bây giờ mời một anh em đang hay được đấy làm bây công ai miên là practicam ai xem đấy à trời ở đấy nơi hát gọi này ba mở đôi mà phay
ដាច់ទឹកអត់ដែរបាទទន្លេដប់អត់ដែរចាំបាយក៏អត់ដែរភាពខ្វះខាតក៏អត់ដែរបាទចម្រើនចិត្តក៏អត់ដែរលើកទី2ខ្លាយភ្លើងអត់ដែរចិត្តត្រូវហើយបងអើយចុយមកណាខ្លាំងប៊ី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 ចុយមកមិនខ្លាយមិនឆាក៏ដែរលើកទី2ឲ្យបីដើមនេះបាទញើញើតក៏អត់ដែរខ្លាចថោកក៏អត់ដែរអត់តាន់ត្រូវទេបងខ្លាចត្រចកអត់ដែរខ្លាចស្លាប់ក៏អត់ដែរខ្លាចអ្នកអត់ដែរມັນខ្លាចពិបាកបងជួយដាក់ឲ្យពេញណាបងណាដាក់ដូចគេទៅធ្វើជាសមុទ្រມັນខ្លាចដកឃ្លាអ្នកខ្លាចទៅក៏ឆ្លើយលឺអ្នកខ្លាចទៅក៏ឆ្លើយខ្វះខ្វះមកពាកអ្នកខ្លាចឆ្លើយលឺមកពាកចុយមកយកលើទី2តែនៅតែមួយតែពីរតែមួយតើអីបងទឹកប្រាក់អត់ទេបងខ្លាចអត់ទឹកប្រាក់116គាត់យកអូខេអត់ទៅច្រើនកប់សេរីបងកប់សេរីបាទលើទី2 Welcome to Dudi Welcome to Dudi Duno លើទី2ឲ្យលើទី3បងមកខ្លាចអស់ទឹកប្រាក់មកមកក្រៅជាតិប្រៃມັນខ្លាចជុំបងដែរបាទតើមានបងនេះមិនហើយបាទលើពូនេះក៏ហើយដែរបាទចឹងបាទចាប់ទុកថាអត់ត្រូវអស់មកបាយហើយទេបាទពាក្យនេះប្រហែលតែពាក្យចុងក្រោយបន្ទាប់នឹងមកពាក្យទៀតគឺត្រូវហើយមានដែរមានហើយអមមានលេខមែនកាត់លេខណា07 0 7 5 599 032អត់ឲ្យបងដាក់ទៅមុនទៅក្រោយក្បាលខ្ញុំកាត់លេខបងឯងសិនມັນខ្លាចអ្វីទាំងអស់ມັນខ្លាចបាទខ្ញុំបញ្ជាក់ជូននៅខាងក្រោយបងណាគឺមាន2ពាក្យនៅខាងក្រោយជូនជំនះ2ពាក្យនៅខាងក្រោយ2ពាក្យទៀតនៅខាងក្រោយខ្វះខ្យល់អត់ត្រូវទេខ្វះកម្ដៅចិត្តត្រូវហើយស្ងប់ស្ងាត់ខ្លាចម៉ែជេក៏អត់ត្រូវដែរ129មួយពីឯ40អត់ទេបងពីឯ50ដាច់ហើយយកចំក្លៀកក្លៀកទៅប្រម៉ូនេះមកដាក់នេះមកយកកែមកដាក់នេះមកដល់ប្រម៉ូនេះមកដាក់ឯងចុះឲ្យបិទ লাই ដេកមកទៅដាក់ដាក់ហុញនឹងអត់ឯងហុញមកនេះហុញនឹងតែគៀនយកអត់ត្រូវទេបងចុយមកតិចគេត្រូវខ្លាចអត់ទេបងអត់តាន់ទេអត់តាន់ត្រូវទេបង
មានអ្នកខ្លះចិត្តនិយាយរួមអ្នកខ្លះទាយខុសតែមួយពាក្យអ្នកខ្លះទាយត្រូវប៉ុន្តែមិនទាន់ត្រូវចំបាទខ្ញុំថ្ងៃនេះក៏ខ្ញុំមានទោះបីខ្ញុំនៅផ្ទះក៏ខ្ញុំអាចប្រើកុំព្យូទ័រដើម្បីធ្វើការនៅកន្លែងខ្ញុំដែរបាទគឺជាពី City Mall មកតែម្ដងខ្វះត្រីក៏ដែរខ្វះមច្ឆាក៏ដែរខ្វះមច្ឆុអឺពីរពាកបងអាពីរពាកនៅខាងក្រៅរយៈជូនតិចពីរពាកបងពីរពាកបងអើយមកខ្វះរសជាតិអត់ទេខ្វះរលកអត់ដែរអូយខ្វះរលកនេះគេស្រោចច្រើនដងហើយបងអត់ទេបងអត់ទេអត់ថើទេបងចុយមកអ្នកខ្លះប៊ីប៊ីត្រូវហ៎ខុសតែបន្តិចបន្តិចទេបងអើយអ្នកខ្លះខុសពាក្យអ្នកខ្លះខ្វះពាក្យអ្នកខ្លះលើសពាក្យអ្នកខ្លះដាក់ឲ្យទីខុសមកពាក្យទៀតខ្ញុំប្រាប់មិនឥឡូវបើបងប្អូនទៀតត្រូវបងបាទទោះបីខ្ញុំនៅផ្ទះក៏ដោយខ្វះខ្យល់អត់ទេបាទខ្ញុំអាចបញ្ជាកុំព្យូទ័របានថ្ងៃនេះបងបាទការងារនៅនោះមានទេបងខ្វះខ្យល់អត់ដែរខ្វះទឹកសាបក៏អត់ដែរ116គេយកបានហើយនៅធម្មតាបងខ្វះសាបក៏អត់ដែរខ្វះត្រីក៏អត់ដែរបងអត់ទេបងអត់ទេបាទអញ្ចឹងខ្ញុំងុយទេហើយអឺបាទអបជញ្ញនៈបន្ទាប់បាទបជញ្ញនៈបន្ទាប់ស្ដាប់ឲ្យតន់អ្នកណាដាក់មុនអ្នកនោះទៅត្រូវហើយព្រោះសំខាន់ផុតគឺជួយអ្នកបន្ទាប់ហ្នឹងហើយបាទជួយអ្នកបន្ទាប់បើអ្នកណាទាយខ្ញុំជឿថាត្រូវតែម្ដងអញ្ចឹងបងប្អូនត្រៀមស្ដាប់ទាំងអស់គ្នាណាជួយអ្នកបន្ទាប់ហើយតសេឲ្យពេញមកណាតសេអត់ពេញខ្វះក៏អត់បានដែរបាទនៅពីពីខាងក្រោយបញ្ជាក់ជូនបាទអញ្ចឹងជួយអ្នកបន្ទាប់បាទគឺជួយអ្នកអីគេបាទអញ្ចឹងជួយអ្នកបន្ទាប់គឺជួយអ្នកអសតតបាទអញ្ចឹងនៅពីពីខាងក្រោយប្រញាប់ឡើងជួយអ្នកអសតតបងណាត្រូវខ្ញុំត្រាប់ភីនខាងលើតែម្ដងបាទខ្ញុំត្រាប់ភីនឲ្យឃើញណាត្រូវតែម្ដងណាបាទជួយអ្នកអសតតទឹកអត់ទេអូនពីពីបាទអ្នកណាក៏អត់ដែរបាទហុងហែងក៏អត់ដែរបាទខ្លាចយប់ក៏អត់ដែរជួយអ្នកអសតតពីពីខាងក្រោយនៅតែរលកហ្នឹងមកគេណាជួយអ្នកអសតតអូអណៃដាក់ខ្វះទឹកចឹងមើលត្រូវក៏អត់ឲ្យដែរព្រោះអណៃអត់ទៅសេពេញបាទមកខ្វះជុះលៀងចិត្តត្រូវហើយទឹកសាមឆ្លោយហើយមុនមួយថ្ងៃហើយទឹកប្រៃឆ្លោយមុន100ដងហើយបាទទឹកលៀងបាទកុសលអូខេនេះគឺត្រូវមុនគេបងមកបងកុសលនេះបាទបាទចម្លើយគឺបងកុសលអូខេត្រូវបាទអញ្ចឹងអាចយករង្វាន់ពីមាញ់ទៅបាន
ធ្វើជាសមុទ្រมันខ្លាចទឹកភ្លៀងបាទបងមួយឆ្លើយពីព្រឹកមិញគឺគាត់សរសេរថាធ្វើជាសមុទ្រมันខ្លាចភ្លៀងគាត់អត់មានសរសេរទឹកបាទបើគាត់សរសេរទឹកត្រូវហើយបាទត្រូវអត់បងនេះធ្វើជាសមុទ្រมันខ្លាចទឹកភ្លៀង4ពាក្យពីក្រោយបាទខ្ញុំបិទមុនដំបូងហើយខ្ញុំថា4ពាក្យពីក្រោយឥឡូវត្រូវហើយបាទធ្វើជាសមុទ្រកុំខ្លាចទឹកភ្លៀង4 5តណក់ទេទោះហើយភ្លៀងរាល់ថ្ងៃក៏នៅតែប្រៃដដែលទេបាទអញ្ចឹងបើបងប្អូនណាដែលបានចូលជៀមនៅចំនួននេះបាទសូមបងប្អូនកុំភ្លេចបាទអត្តន័យជ្រៅមែនទែនបាទយើងតាំងខ្លួនឯងជាសមុទ្រហើយកុំខ្លាចទឹកភ្លៀង4 5តណក់ឬក៏ភ្លៀងមួយមេពីរមេទោះបីឲ្យភ្លៀងតងប់ទៀតมันអាចធ្វើឲ្យសមុទ្របាត់ជាតិប្រៃទេនៅតែប្រៃដដែលបាទហើយទឹកមកកំសៀវក៏มันអាចដូរជាតិប្រៃដែរបាទទឹកមកកំសៀវมันអាចធ្វើឲ្យសមុទ្របាត់ជាតិប្រៃទេនៅតែប្រៃដដែលបាទអញ្ចឹងអត្តន័យនេះជ្រៅជ្រៅមែនទែនសម្រាប់បងប្អូនណាអ្នករ៉ូស៊ីបាទបើតាំងចិត្តតែខ្លួនឯងទៅហើយកុំខ្លាចតាំងចិត្តតែខ្លួនឯងហ៊ានហើយទៅថ្លើមឲ្យធំបាទថ្លើមទូចពេកក៏ប្រហែលដែរបាទសូមថ្លែងអំណរគុណមកពុកម៉ែបងប្អូនតាំងតែទស្សនាបាទនៅការលេងហ្គេមនិងការចាប់រង្វាន់នៅថ្ងៃនេះសូមជូនពរឲ្យបងប្អូនទទួលបានមកសុខភាពល្អសំណាងល្អកុំភ្លេចទៅវត្តមកបិណ្ឌ2បិណ្ឌ3ហើយសង្ឃឹមថាបងប្អូនទទួលបានសេចក្តីសុខក្នុងគ្រួសារមិនតែជូនពរឲ្យបងប្អូនធ្វើដំណើរកំសាន្តបាទតាមរមណីយដ្ឋានទទួលបានសេចក្តីសុខសេចក្តីចម្រើនរកទទួលទានកាក់កបបាទជាពិសេសបងប្អូនដែលប្រឡងជាប់កុំភ្លេចមកទិញទូរស័ព្ទខាងមិនតិចផងហើយនឹងទិញទូរស័ព្ទនឹកឃើញនៅមិនតិចផ្ញើជូនបងប្អូន25ខេត្តក្រុងជាពិសេសអ្នកដែលបងប្អូនស្រឡាញ់នឹងតែម្ដងទិញឲ្យម្នាក់មួយម្នាក់មួយទៅបាទអញ្ចឹងខ្ញុំបានមិនតិចសូមជម្រាបលាជួបគ្នានៅពេលក្រោយបាទអរគុណច្រើន។